ខ្ញុំកំពុងតែរងចាំមើលបងប្អូនខាងក្រមការងារខាងបច្ចុប្បន្នណាបាទសូមក្មួយក្មួយឬក៏ប្អូនមេត្តាជួយខមមិនចូលមកទីនេះមកថាបានទទួលហើយរកឃើញកន្លែងផ្សាយរបស់អង្គពលប្រាជ្ញយើងហើយព្រោះថាក្មួយក្មួយហ្នឹងគឺតែងតែកាច់ channel យកពី page បាទតែឥឡូវហ្នឹងអត់ផ្សាយតាម page ទេណាបងយាវខ្ញុំឃើញបងបានមើលឃើញហើយបងជួយ copy link បោះចូលទៅ group ផងបាទឯមេងបានចូលមកហើយនៅមេងជួយ share បោះចូលទៅ page របស់អង្គពលប្រាជ្ញយើងផងណាអូខេបាទសង្ឃឹមថាមានការលំបាកបន្តិចហើយក៏ប៉ុន្តែទោះជាយ៉ាងណាក៏យើងអាចផ្សាយតាមរយៈ account ខណ្ឌសវណ្ណនេះណាបាទមកពីបងយាវឯងហ្នឹងអត់ចូលទៅក្នុងក្រុមសភាប្រុសប្រាជ្ញបើបងយាវឯងចូលទៅគឺខ្ញុំបានប្រកាសផ្សាយមុននេះកន្លះម៉ោងខ្ញុំប្រាប់ទៅនៅក្នុងក្រុមសភាហ្នឹងថាខ្ញុំផ្សាយតាមនេះហើយណាឥឡូវនេះខ្ញុំអត់តន់បានឃើញចម្លើយពីខាងពសុសោះណាបាទអត់តន់បានឃើញចម្លើយពីខាងពសុបាយ័នទេបាទឯទៅអាលយើងចូលប្រធានបទនេះមើលខ្ញុំមួយមួយខាងវិទ្យុបាយ័នបានទទួលសំឡេងពីអង្គពុកប្រាជ្ញនៅសូមឲ្យជួយឆ្លើយមកវិញផងមកបានទទួលគ្រាន់តែខមមិនថាអូខេមកបានណែនោះម៉េងមកដល់ហើយជួយបោះចូលក្នុងពេកផងណាម៉េងបាទបោះឲ្យបានច្រើនដងតិចទៅក៏មិនអីដែរអូខេថ្ងៃនេះយើងមានប្រធានបទចង់ចែករំលែកដល់បងប្អូនរបស់យើងគឺទី1តកតងទៅនឹងសំណងបាទសុស្រីបងហ៊ុនសែននេះតកតងទៅនឹងសំណងគេហៅថាមិនមែនសំណងអាណាធិបតីទេណាសំណងនោះវាត្រឹមត្រូវណាតាមបាទច្បាប់តាមទម្លាប់អីហោហែចឹងហើយក៏ប៉ុន្តែដែលជាណបំពេញគេហៅថាសំណងហ្នឹងនេះខ្ញុំចង់លើកពីរឿងបញ្ហាការបំពេញរំលោភលើចិញ្ចើមថ្នល់បាទអាហ្នឹងប្រធានបទមួយហ្នឹងទៅឃើញថាវាមានគ្រប់តខេតក្រុងនេះឯងបាទអរគុណមែនឯរឿងទី2គឺយើងចង់ជម្រាបជូនបងប្អូនឲ្យបានជ្រាបថាជាពិសេសនៅតាមបណ្ដាខេត្តដែលมันមានទឹកចំនួនណាណាឲ្យបានជ្រាបថាបណ្ដាខេត្តតាមស្ទឹងមួយចំនួនបណ្ដោយស្ទឹងដូចជាខេត្តបាត់ដំបងអីហ្នឹងគឺមានបញ្ហាហើយខាងព្រះវិហារហ្នឹងក៏មានបញ្ហាដែរហើយខាងតាមដងទន្លេមេគង្គហ្នឹងក៏ទឹកកំពុងតែឡើងបាទអានរឿងទី2ហើយរឿងទី3ខ្ញុំចង់និយាយអំពីរឿងប្រធានបទនោះគឺតកតងទៅនឹងវាមានចងល់ជាច្រើនតាមប្រព័ន្ធព័ត៌មានមួយចំនួននោះគឺថាចេះតែលើកឡើងថាវិស័យទេសចរនៅក្រុងសៀមរាបនឹងវាធ្លាក់ថយធ្លាក់ថយចុះហ្នឹងហើយហើយប្រធានបទចុងក្រោយនោះគឺខ្ញុំនឹងព្យាយាមលើកឡើងជម្រាបជូនបងប្អូនអំពីទស្សនវិជ្ជានយោបាយមួយដែលវាជាព័ត៌មានថ្មីបែកធ្លាយចេញពីក្រមដូចណែខ្មែរប្រឆាំងចង្រៃជាតិឯក្រៅប្រទេសនោះគឺផែនការ A និង B របស់អាមសេរាំងស៊ី
ban trớt bài thi mà đó thì chị rồi bỏ ăn pro pra dương hỏi mà sao mấy dương ban lược mà đòn tại ngày nay dương đừng phía dương lược mà đòn tiết ra chị thầm mày ok biến đi bạn bạn học con ở khang vật trụ bài doán quạt thả bàn cạch xài trên tờ hỏi bà học con nè một mũi nhá chân có xong cổ rục phong đai chân phố bây giờ mất vật trụ bài doán nhá nơi tam trong cặn mọt nhô khai khăn sọc chẳng lai đây vật trụ bài doán bàn sọc xài đó lúc nhá xong xạ xu sọc tục bằng bồn thằng học nghiệp phong nhá sọc sở bài chia tế bà học con lục xin lướn ấy lên đi dương ở sông chiên châu đó ở bật thiên ở bát tim mũi tại mà đó bà bật thiên ở bát tim mũi đi cứ vía chìa rương đồng bao chắc là bỏ dương du ơi mẹ anh tâm mà lâu la đi cứ quanh nhà ha bỏ chia bỏ rạc khuôn ánh chìa nẹ sang sóng chìa bởi xét cứ là bóng tệ năng bóng cứ sang sang bằng pin từ lơ chẳng chạm nó xa thế là nặng đói xịt cái đấy lộp luôn và hay rương đi vì mình bên sầm đau từ lơ khát crong rư đi từ đi na tại môi thế cứ tu tiên và tế dương tài khơi bài chẳng ai và ta ở quanh nhà này chia cầm ho rồi bó nẹ nà cầm ho rồi bó nẹ nà bằng ôn chui bị cha rồi nà chui cầm mình mà vì cầm ho rồi bỏ prom khnì tì môi cứ cầm ho rồi bỏ bạch chia chân khluôn ai lục luận lục luận chắp bắp cái ao dơ của tì ho bị ạ phơi tới mà phơi đứa có sam sập mai đây chẳng thời ai nhí ở đây mà lùi do buồn vẻ mai lùi do buồn đọc mai mà thôi chỉ cam mà rất to khluôn ao viền bên cả lái chọt lan nó còn bắt tập phim tới thưa là bong đại run châu lan mà ao viền êm tao mòn cái đấy đoàn chân tới vì che tép bằng biển và anh nắng cứ phía ký và chia bỏ rạc luôn ai nè cua và tốt luôn ai nhai thằng kia thằng dương thằng ai lộp luôn chạy chạy chậm chạy hỏi đi ai cầm hò mùi tiên dương sông tựa tùa xóa thá cứ chia cầm hóa rồi bó rắp ẩm nát mưu lật thàn phốm khùng dương cầm a và tô tựa đo thân ạ sọc khăn rực khẹt mưu lật thàn phốm khùng lý cư viết sọc khăn á vì phố viên nơi kị to chỉ mỗi nâng và chia phổ rọt có bà ngươi cái tàu để bà ngươi cái tàu hay á lực châm bồ khẳng đa ẩm chẳng à rương rầm lốp bầm biên lơ sầm năng lơ plâu đi nè vì miên tăng pi sầm mai rọt cam phải chiêu bà bởi chùm non rọt cam phải chiêu mắm sâu miền mà này việt nam là chùm non cậu fly thì anh ti mui nghe chưa đã chập chọp chập ra sách tật cách dương có bao từ lung từ lia tơ dương có chập ra miên lôi miên cạp và đào tơ nắng miền lùi nó cứ sòng là bòn vì xe phía tè là về và phía tè là về nhưng vinh nó nghe thôi mà đáp tè là về cái ai prum ca mà sức nó nơi thấm mà nhìn chàng phía tè luôn ai này hay dưỡng mình chẳng để to và to trên nó buồn phải mai tiền nó sòng là bón đại thư viện đấy mà tròn tiền mà đoàn chân tới việc bắt anh chàng phá lời đường tới đó là nè chót lán thì ăn cả lại chót với chót lơ phẩu cái nhé bà dương chẳng chụp chẳng ấy chẳng tới bàn tay miên cả lại chót bà anh chàng phẩu nom kia tầm riệp kia tầm rong chu kia do ở liền bà chẳng à nắng vì à lấy dương xong từ tu score cà bật à chẳng bật nắng tái dương chẳng mới chẳng đăng mới thả ta đặt nom lơ lơ rồi dù khơi đôi ăn phục ra dưỡng bố khẳng đạo này đại tế nghe xong sẽ đọc dương thơm xe thần tiên lực lợi thì áo thà phải ác hơn là phi sở rô đó nữ để tham tập mẹ em mệt ba người ta phi sở rô ta nữ người ta cho một trăm lời đầm đó bán thì hàng đòm mai phóng đó tế là dương thơm lợi thì môi
Mình ăn thâu dưỡng ọt bằng nơi ấy, thì đào rất được lấy đi. Và nói là con thương chân thật. Nó phê tự bỏ sài cù vô bái, à bỏ sài cù vô bái nó được xoay như thư phơ chứ. Thế nên là nhà thâu dưỡng nghiên kia là cái mới cho bằng. Thế nên ôi phơ phỉ ác nè. Vì thử chung phơ nữa, ta đo hàng, ta đo lấy cái xe bán của má, xe lên làm nơi tham, chỉ cần bán tham cho mai. Bằng rút đầy chân thu vật nghĩa, phơ dưỡng là ọt rùi dân thế, vì ọt phô nặng. Mùi tí tí, mỗi người lơ phơ đừng làm lọ. Còn nhà thâu dưỡng được mơ thiệt, nhưng bọc thì ai thiệt. Lộn nơi lơ phơ được. Chi mũi việc kia là nào mày. Em chi kia chứ trả ra cho tới. Tức là mày. Cơ mặt. Anh nó quay hạ thông này chứ. Cái người này hạ thông thưa ấy. Anh nó tới bác trái tôi mơ nó. Hỏi tôi sọc thai con vô. Nông à. Hãy quát tâm bà sẽ dạy lâu nâng tê nè. Bà, cặp bàn tay hương nâng cứ việc bán lùm bơ lớn dù vôi. Bà, lấy luộc sạch bánh hà nè. Hãy nhóm có miến ai cái xa muối. Rụp hiệp muối mình ai cái xa đấy, rụp hiệp ngày nâng ta mong. Bà, rụp hiệp ngày nâng ta mong à, nâu khăn bố sàn chì. Cứ thà dương khơi nhà thô khăn nâng do à ích. Bà, do à ích. Để mình bảo mời về những dự tử cái đua là rùm lúng, rồi bọn tiền. Bà. Ta mơ tới mẹ mình ta mùi nâng mà bà đòi phơi nóng trởn. Còn ta khuyên cái tiền nóng mùi chí. Chí nó mất rụp ta bọn đó nè. Anh nâng viên chân là bọn phổ nà. Nếch viết chỉ rướng. Bà thì bắt. Xong cung bỏ dường. Bà. Rạc bà tô riêng, riêng bà tô rạc. Vậy em bên tên tới dương cua tại cọp bay nè, bọn bà ôn chân rùm chiếc tầng ọc nè. Đã chất cầm ai lộp luôn bê. Né? Dương chiếc tầng nôm khá nè, tệ đi là tháng ngả một trầy thân ạ lơ thân ạ khổ ôm dậy nâng. Vì sắp ta bộ à lộp luôn trong bàn thạ bì ca rạc trong bạn lùi lùi chiếc mùi bì bay mê nè. Cũng khí nha chẳng là bà tố chẳng nè. Có bà ta là khuôn ai nha nè. Khuôn ai chết bà chia bà rạch nha. Để điên kê thà lùi lùi chết lùi lùi rạch nha. Có miên chất năng lộp lùn thì lùi cho à. À đây bà rạch nè bục tế năng. Mẹ nè bà bốn. Ơi vì bà bạc chẳng nè. Mà thà đi là à à kri là cầm đi là kruich. Bàn tịch tụi nhanh chết lùi tụi tạc nha năng. Anh ấy dương thì dễ ở ca bất à, bất đừng bất mà bọn bà ôn chùi kịch mừng ọc nìa mờ. Hơi nẹ đầy lút vô chùm này thân nó là bà rạc đúng không? Anh ông bình đây bà rạc, anh ông bình xâm bát bà rạc. Anh bách bàn chỉ dương nâng ta trong ba nạ buôn vẻ mẹt nâng. Thưa nhé, anh ông bình đây ta dương lút vô bà rạc đây ấy. Khơi nhé, mọt dương á, điên rạc, điên mừng trái thá, lút lùi rạc ở bà ma. Phúc là lôi vô lôi rắc vô mà thơ miên thử bàn. Đã luôn ai điên kia nâng á. Thì lôi vô rắc. Lôi vô đây bà rắc này. Miên bàn kích đó chẳng bật nhít để ọt. Ọt bàn kích đi ra. Phía chó bàn kích đi. Chị bị xếp bằng phá ôn khám ai bà chăng. Đại nơi tì công rung bình nâng á. Rứt có tám bà ná khai xìm xìm. Sắp ta sẽ cho ta bị bà lì ưu, bộ ảm môn trái đang về dô ta lùi rắc, dô ta trọp xong bắt rắc, đây rắc ấy, tại khuôn ai nhắn á. Khuôn ai nhắn miên ảo ca, bà bàn mà ăn lùi dô bà bàn ăn. Nó bị dạp chân à. Mà bà ôn ta tui xa con bà nhà đang ọt, ngá, lấy nè bà ôn mơ, mơ bị đấu đi ạ, ngá. เมียเพลิงไอ้
បាទនេះគឺជាទស្សនៈរួមដែលអាជ្ញាធរខណ្ឌគូរចៃចុះវារបងទាំងជាប្រវត្តិនៅចំណុចភូមិព្រៃសាលាអឺគុំកតាពីសង្កាត់ចៅចៅបីខណ្ឌពោធិ៍សែនជ័យក្រោយពីជួលដំណឹងដល់ម្ចាស់ផ្ទះជាច្រើនលើកច្រើនសារគាត់មិនស្ដាប់តាមការណែនាំរបស់អាជ្ញាធរបាទការកាយរបងនេះគឺដើម្បីពង្រីកផ្លូវជូនប្រជាពលរដ្ឋនៅក្នុងភូមិព្រៃសាលាតែម្ដងអឺ អីអាមួយនោះស្អីគេអាឈ្មោះមាណពផងអ្ហ៎វាថាពុករលួយមន្ត្រីរដ្ឋាភិបាលមកបន្ទោសបកប្រឆាំងអារន្ទះបាញ់តាសវណ្ណអាយ៉ាអានេះលេងមែនតើទៅវៃអារបស់យកខែភាសាផងហើយដាក់អានេះលេងលេងដាក់ទំនាយអញឲ្យរន្ទះបាញ់ហើយអីមានគិតអត់អ្ហ៎អញនិយាយហ្នឹងអីមានគិតអត់បាញ់មិញ អញនិយាយថាម៉េចមិញអញមិនបានថាមន្ត្រីបពប្រឆាំងនឹងវាពុករលួយមកលួចយកលួយរត់ទេអញថាប្រជាពលរដ្ឋដែលតែងបោះឆ្នោតឲ្យគណៈបពប្រឆាំងពួកឯងកន្លងមកនោះក៏វាមានចរិតលួចយកដីរបស់រដ្ឋនៅមុខផ្ទះដែរមែនឬមិនខ្ញុំពិតប្រកាសជានិយាយអញ្ចឹងឯង អញមានថារាំងស៊ីនឹងវាមកលួចយកអរិញដីបរិសុទ្ធឯណាអញដឹងថាអញដឹងថាពពុះវាអត់មានឱកាសទេវានៅក្រៅរដ្ឋាភិបាលពួកអានឹងចោលព្រៃហ៎ពួកឯងនឹងពួកឧទាមនៅក្រៅស្រុកហ្នឹងបើឯងចង់លួចក៏លួចបានដែរពួកឯងលួចបានទៅលួចយកទួឲ្យហ្វែលសម្រាប់ហ្នឹងដល់មកផេះចេះតែវាចេះតែកមិនអញ្ចឹងកើតតែ តែអញចង់ប្រាប់អាអូនឯងឲ្យច្បាស់បន្តិចទៅចោះឃើញដោយសារតែយើងឃើញក្បត់ក្បិនរបស់វាមិញហ្នឹងអាមួយឈ្មោះមាណពមិញបងប្អូនមើលទៅលើទៅឃើញហ្នឹងហើយដឹងហ៎មន្ត្រីមួយចំនួននៅក្នុងរដ្ឋាភិបាលនេះអញប្រាប់ហ៎ឲ្យច្បាស់អូនណាមិនប្រកាសថាជាមន្ត្រីរបស់គណៈបកប្រជាជនទេអាបងយោមែនឬមិនមែនបងប្អូនជួយឆ្លើយមក មន្ត្រីក្នុងជួររដ្ឋាភិបាលពាក្យថារដ្ឋាភិបាលមិនមែនជាស៊ីភីភីទេគណៈបកប្រជាជនគឺគណៈបកប្រជាជនរដ្ឋាភិបាលគឺផ្ដុំគ្នាដោយមន្ត្រីគ្រប់គណៈបកឃើញទេប៉ុន្តែក្បាលម៉ាស៊ីនរាជរដ្ឋាភិបាលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែន ហើយលោកគឺជាប្រធានគណៈបកប្រជាជនមែនក៏ប៉ុន្តែនេះអាមន្ត្រីក្រមក្រមមកនេះតាមបណ្ដានាយកដ្ឋានតាមបណ្ដាដែលអគ្គនាយកដ្ឋានមន្ត្រីផ្សេងផ្សេងមិនប្រកាសថាសិតតែជាអ្នកបោះឆ្នោតឲ្យគណៈបកប្រជាជនឯណាតាំងពីដើមមកមែនទេអត់ទេ បានជួអាយទៅសួររាំងស៊ីមេអាយរាំងស៊ីនឹងក៏វាទទួលស្គាល់ដែរថាមានមន្ត្រីវានៅក្នុងជួររដ្ឋាភិបាលជួគូពេទ្យជួអាដែរណែណែណែប៉លីសក៏មានជួគ្រូបង្រៀនក៏មានក្រៃណាក៏មានដែរមែនអត់ទេបើអញ្ចឹងមិនបោះឆ្នោតឆ្នាំ 2013 បាន53អាសនៈទេ មែនទេអញ្ចឹងអាមន្ត្រីអស់នោះអាមន្ត្រីអស់នោះវាជាមន្ត្រីរដ្ឋាភិបាលមែនតែក្បាលរបស់វាខួររបស់វាគឺប្រឆាំងហើយយល់ទេអាមេនុបអាកូនមេនុបអញ្ចឹងអាមន្ត្រីអស់នោះវាអាចធ្វើអ្វីក៏ដោយធ្វើម៉េចឲ្យតែបាត់បង់សិលឹកឆ្នោតរបស់គណៈបកកណ្ដាលអំណាច ឯយល់ហើយអានោះអញពយល់ហើយអញឲ្យវាច្បាស់បន្តិចចុះអ្ហែងកុំគិតថាមនុស្សឲ្យតែស៊ីព្រះខែរត់សិតតែជាសមាជិកឬក៏ជាសមាជិកាបរបស់គណៈបកប្រជាជនអត់ប្រកាសទេណាបងប្អូនណាយើងនិយាយក្នុងនាមអង្គប្រុសប្រាជ្ញយើងនៅកណ្ដាលយើងចង់និយាយការពិតតើពិតឬមួយក៏មិនពិតអ្វីដែលយើងលើកឡើងនេះសមហេតុផលដែរអត់ អានេះមិនមែនរឿងសំហេតុផលអានេះរឿងពិតមែនតែផងឯងមន្ត្រី
nó không chua là tha bị bà phết chả nữa đã để tai bằng co phết bụng rồi lui chỉ chọn kiếp sang cắt phải chia chun bỏ nó phết chả cứ tai để lui bằng lui ai làm gì làm gì nè anh vậy ở ba anh nó kể hai tha môn trái múc pì nẹt khla kể ao chỉ mua hai tha à bu các ba pì nẹt khla tiếc kể đặt chỉ mua một trái bờ phê đăng kể tha bu à luôn mối chọn tụ pì chèn chọn tụ pì vậy mà kháng chọn chọn kháng cả nãy bạn chia chốt mà kháng tiếc chọn chia sầm ngắt chỉ mối nắng xong đằng gì hãy công chết ta như vậy á hãy riêng nè ôn nè ôn cô này để ôn anh coi tập ông là cái buổi đó đáp tới ai những bạn vô tha ở vây tay chỉ riêng bất ở vây tay chỉ riêng mình bất ai này dây bánh bánh nick cứ chỉ ca kết khó của bọn anh chẳng á dương trong đâm nhà nè chùm riêng chun từ xa thì là nạn chân bọn ôn khang Facebook ở đây bọn ôn lột nè đáp tam và chúc bà Doan ở đây xôm do bịa sầm đây rồi bỏ ông phục lại dương đi do tới bị cha là nà chẳng nghe bọn phụ nữ cùng chết tại khăn cô vay ở tề chuôn cá và lý bỏ mà nè thưa ba và chia bỏ rót nơi không mua được than đâu bọn phụ nữ cùng kết tha và lý bỏ nô á ở bộ má đấy nè và lý bỏ nô á vì chia sẻ cam một chân smart trăng chỉ môi năng lúc nhớ làm tay hơn sai ắt thế chung ca vì phơi ba bong ôn đầm bay ai bong ôn khăn chỉ môi năng gặp tha bị bà vì do lôi bị bong ôn vì kiếp sang cắt bị bong ôn vì do âm nai là bong vì do tới kiếp sang cắt bong ôn có vấn đề thiết bất cứ vì trong bầm plan sản lập sao là bong cái nặng bạn can làm nai nước quy chỉ câu đa được bảo vệ mẹ này hả à nắng dương thì gì nè cho bà lo à lấy anh vô thôi nơi à chơi mình nục tại nào bà đấy thử bà man mặt có thôi bà đây công khăn à anh gì gì bị vô là hai phần nè ôn là công khăn nè à lấy anh chăng khơi vậy anh cầm bên mà đòn tia thà tá anh thì gì ông thì gì bên nắng anh vô bán đại ọt rừng mưa cả chọn to vài tiệt nó như vậy mà ok lấy dân mưa và to cũng cả ca cũng sống tốt với vật cứ phải gì sao tại đó tập bay bạc là thôi là hay là bóng tên nó cứ qua bên bên cả bạc po chống nói tại dân tài cũng kỳ và đó chẳng là phần này ở nhà thó cứ chạp đám cái đẹp đó và บ่ระบอนี้คือสําหรับบ่งตกแต่งดอกบ่าที่ตั้งในภูมิไพรจิสะสังกัดจอมชาวไผคันโพแซนใจคืออาญาทอគាត់จับดำไว้ระบอดำไปปากคือปรีพลุบ่าจูประชีพรอนในภูมิฐานนี้ให้ที่ตั้งได้ในเมืองกับเตจอนี่คือจูนําดังจรานเลือกจรานสาให้คือគាត់มันอ่านวัดตามการจูนดังต่ออาญาทอเติบประเทศโลกจวายคันโลก เฮนเดอร์ดามาคันโปแซนเจียมาลงปังลีดาเจียบารองไอต้นรองมังนากระดามเชียกาไอกระเปียบมองไปกับติจาวแต่มองบ่าเชียเคยให้ติดตั้งเดอร์ไพรจิซ่าสังการจอมเจ้าใบชันโปแซนเจียโอเคบางคนเคยได้เตะนี่คือเชียวิดีโอมวยบัญเจียมปีกาสร้างซ่องบังปิน หรือจังจำทนาลสาธารณะให้ยื่นเบียนรูปเพียบในมวยเตี้ยรูปเพียบนี้บานประยมบัดยื่นพญาปีกรองประเสริฐนกมาของปงสาวนะบางปอเนี่ยนั่งไงนี่ปงสาวแม่บางปอนะแต่ยมมันประกาศถับเพลิงข้างหน้าเต้ลงบันเสหาช่วยขมันมันเต็มมานะเพลิงนั้นเพลิงแก่หายเพลิงไอ้ในดับบันนะสังไซมจวนหมดสมบัติเตี้ยเนี่ยตามมือเนี่ยเพลิงเนี่ยปงสาวแม่บางปอเป็นดังอ่ะเนี่ย นี่คือเชื่อสำนักมวยระบอบประชาธิปไตยขมายเยอะได้สร้างสองนะบางคนเมื่อจ่อเวียนมาจ่าได้ในจังจำ
mục tiêu về nó về chạy hô châu đào hô plau điện nè xe mình phăng ban ấy một bình phong ấy mình đăng ở nè xà đà ở này mình xe hay cho ổn á bố xe up bên ban lôi ấy mau bị Facebook mà riêng tiền á ổn ấy mình xe có hay cho nè ấy cho xe khmai ấy thử phong à bơ à nè anh và bạn mơ đó so khmai ấy nghĩ nạ tim má là ổn một đà đà xa nè nè xe mình phăng hỏi bạn ấy ấy những tên từ xe sạ bình tu tiền ý chế đó là bờ ấy sạ bình tu tiền à tê o đã sạ ấy à tôi nè hỏi mẹn mình phăng ấy nè mình đăng xe thử phong nè ban bộ bình phong à tầm thử ơi bà nắng tại anh an dư anh kết thả anh mình chọn xe tê mà nè miên ấy mình xe tê hay tên nè anh mình bà khom ai nè nè ờ phơi tơ cầm bông phai à nằm ngoài phải hai lại à phơi nó phơi tơ cầm bông phai mẹ nằm nè bạn ở quân trắng ní cứ chia bật thiên bật muối đại dương chạy tôn thần năng bành hà ní hãy chạy đòn ấy em bành mình năng có chia top comment cho muối năng account account bạch chăng bành đúc vì bạch chăng ơi à đi hãy comment comment nè đa xá biết là xe tiền rồi chờ lầm nâng khó tiết à ổn anh ta sẽ khó tiết mà anh chờ lầm ấy cứ ai ấp chết thầm ổn chờ lầm á cái ấp ta sẽ cho chừng rô lo hay mô và tọ dần đây à ổn chờ lầm cái ta sẽ lo đã sẽ âm ổn á anh nâng kẻ hai thác chờ lầm hay nâng nâng có cái ấp ta sẽ nô đã sẽ ước nâng ngô nâng đây nâng là anh chăng sẽ xe nè xe kì nâng rồi bỏ nâng á kê ớt ta xe nô đã sẽ ớt nâng ngô chẳng thì kê ta xe hó chương nô sẽ ớt nâng ngô anh ta xe một đoàn tiệt ạ ná ông bằng riêng ạ cả ra vì rất ông bằng riêng bí rồi biết sẽ xe khám ai khlắc khlắc hỏi anh chê và hai chia ở bốc mà đai rồi bỏ anh còn mình chê đáy dân cùng bật tốt ná rồi có kru anh đây bằng riêng nước và hai chị mình đang chơi kru na đây và hai chị đang si bằng riêng không ai ôn ai nha nhé bạn chỉ biết lọc khử từ từ xe chân chân xe một đoạn tiết á chờ lâm nâng cho chương rô nè lo đặt sợ ẩm anh nâng trâu sợ xe thả ho chương nô sợ ớt nâng ngô cái xe thả chờ lâm nâng xem mang tiếng ổn, ăn ấy tế, công khăn còn nè, không mình, thưa mày là, bởi vì chúng cá bay về chơi ong lê, khăn pê về pleasure so không ai cho cùng đằng này, ok, hai này gì lê sau chạy nào ổn nè, ổn ai như thiên số chạy đằng tịch pê, chẳng hai bạn chơi ổn ai tới lùng chứa, am xia ràng xì, ổn ai ăn miếng cầm hoa tế, nè, ổn ai ăn miếng cầm hoa tế cầm hóc cứ mốc ẩm pí nâng ai lo sẵn thay xe này chờ lầm nâng yes sir. Ok ta xe chẳng trời bà chui ta xe prap quạt hỏi bạn đăng phòng ná đa xa bú nì dì đàm chơ đọc lơ sạch cho bà bằng ôn mơ viên ta xe bú vừa thèm lô là bị đòn viên ơi bà này chụp cái kia bởi là vô là cái viên đấy anh này ti ăn phục phai anh ấy về tư trên này ti bằng riêng à nặng cả chỗ nào hay bà đây nọ đó bằng phone pay mất đại nơi không lãi số đấy chui bên a khơi cầm bánh cốt ở tờ xe mình thử chẳng á bằng phone chui reply từ không bắt cầm bánh cốt thấy chui cái cốt tịch phòng tờ chia sẻ nhá xong tô khi ông ban miền pê tọp chuẩn bị cốt để cốt tờ xe mà clean na có kho là hốt bạn chẳng vì vô á, ạc miệng bê tơ bằng hiện quát tầm này anh thế dương là miếng cái ca chẳng hạn á bạn, dương là miếng cái ca chẳng hạn chị bằng to tiết đi chẳng mà trong chùm riêng bóng phá ôn thà bên đi kháng ẩn lông vén khát ụ đo miền chây bán bạc ca ả sắn chùm riêng đó bạc chìa phô rắt ạc ca đất cạ xế phá rư tùm nânh thôn thôn
ឆ្លងកាត់ស្ពានជាបណ្ដោះអាសន្នដោយសារទឹកចំនួនកើនឡើងតើទឹកចំនួននៅខេត្តឧត្តរមានជ័យនោះដល់កម្រិតណាហើយបងប្អូនគួរឲ្យបារម្ភណាស់គឺវាស្មើនឹងស្ពានតែហ្មងតិចទៀតទឹកហូរលើស្ពានហើយមិនមែនទឹកហូរក្រោមស្ពាននេះនេះបងប្អូននេះនេះគឺជារូបភាពទឹកចំនួននៅខេត្តឧត្តរមានជ័យប្រិយមិត្តខាងវិសុខមេត្តាបាទមេត្តាជ្រាបផងណានេះគឺជារូបភាពទឹកចំនួនបាទឥឡូវនេះវាដល់កម្រិតនេះទៅហើយណាបាទបងប្អូនមើលចោះយើងមានការព្រួយបារម្ភខ្លាំងណាស់ណាយើងមានការព្រួយបារម្ភខ្លាំងណាស់ហើយយើងក៏ឃើញរាជរដ្ឋាភិបាលដូចជាលោកនាយករដ្ឋមន្ត្រីលោកគុណគីមគឺថាបានតាមពិតរឿងនេះយើងបានមិនមែនតែមកចាប់ផ្ដើមធ្វើទេគឺយើងត្រៀមតាំងពីមួយខែពីរខែមុនបាទយើងបានឃើញរដ្ឋាភិបាលត្រៀមមកលីងត្រៀមតាំងពីអាវអដែងណែអាវពូងត្រៀមតាំងពីកាណូតអូបွားត្រៀមរថយន្តត្រៀមទឹកសុទ្ធត្រៀមប៉ារតង់ត្រៀមសម្រាប់រងចាំជួយសង្គ្រោះប្រជាពលរដ្ឋយើងគឺថាត្រៀមមួយអស់ហើយណាតែអ្វីដែលអង្គប្រុសប្រាយរបស់យើងបានលើកមកចង់ជំរាបនេះគ្រាន់តែចង់ចែករំលែកឲ្យបងប្អូនយើងនៅតាមបណ្ដាខេត្តដតីដែលគ្មានទន្លេឆ្លងកាត់ដែលគ្មានទឹកជំនន់ជួជន់ឡើងអញ្ចឹងឲ្យដឹងថាណែមាតុភូមិរបស់យើងតំបន់នេះតំបន់នោះកំពុងតែប្រកាសអសនហើយយើងមានវីដេអូមួយទៀតអូខាងកំពង់ចាមតបាត់ហើយលិចបដាហើយណាផ្លូវខាងលិចអោផ្លូវបានលិចហើយនៅចំណុចគុលស្ពានគីសូណាអូទៅពីមជីលាំងអូផ្លូវចេញពីគីសូណាទៅពីមជីលាំងត្បូងឃ្មុំវិញណានេះដៃនេះមួយនេះបងប្អូនមើលតិចតើនេះអាយឆ្លងកាត់ផ្លូវបាត់ហើយនេះឃើញទេណ៎អាហ្នឹងទឹកទន្លេមេគង្គនេះប្រិមិត្តយើងខាង Telegram ណាសមាជិករបស់អង្គពួកប្រាជ្ញរបស់យើងណាយ៉ាងហើយផ្លូវពីកំពង់ចាមទៅត្បូងឃ្មុំអាពីបចុះពីគីសណាមកខាងលិចមកនោះមានផ្លូវបុកទៅពីវែងណាបាទហើយយើងតែមានរូបភាពខ្លះៗទៀតអូអានេះរូបភាពជានេះទេបងប្អូនណាសូមទស្សនានេះអូលិចហើយទៅបដាយេសិតប្រកាសអសន្នណានេះបងប្អូនមុននេះទឹកបាទអូខេអស់ហើយស្ទឹងសៀមរាបគ្មានទឹកសោះដោះសុទ្ធតែចោលវាអត់ទាន់ដល់វាមានតំបន់ខ្លះវារាំងតំបន់ខ្លះវារីងតំបន់ខ្លះវាជោជន់ហើយខ្ញុំចង់ជម្រាបបងប្អូនខ្លះតាក់ទងទៅនឹងបញ្ហាទឹកចំនួននេះយើងបានឃើញបងប្អូនប្រជាពលរដ្ឋខ្មែរយើងមួយចំនួនអ្នកខ្លះលោកដាក់ការស្ដីបន្ទោសទៅលើសំណង់វារីអកិសនីរបស់ឡាវឬមួយក៏របស់ចិនដែលគេនៅប្រទេសខាងលើនៃទន្លេមេគង្គថាដោយសារតែមានសំណង់វារីអកិសនីស្អិចស្កះនៅខាងលើទើបបណ្ដាលឲ្យមានទឹកចំនួនប្រេះផ្ដាស់នៅពួកយើងប្រទេសខាងក្រៅដូចជាប្រទេសកម្ពុជាយើងឬក៏ប្រទេសវៀតណាមជាដើមការបារម្ភក៏ដូចជាការដាក់ការស្ដីបន្ទោសនេះខ្ញុំ
ខ្ញុំចង់ជម្រាបអំពីលក្ខណៈបច្ចេកទេសតិចមិនគួរណាដាក់ការបន្ទោសទៅលើទំនប់វារីអគ្គិសនីខាងលើទេយើងមិនមែនចង់ទៅកាន់ជើងឡាវទេហើយក៏មិនមែនចង់ទៅកាន់ជើងប្រទេសចិនដែលគេធ្វើទំនប់នៅខាងលើប្រទេសយើងដែរតែយើងក៏បីធ្វើជាកូនខ្មែរត្រូវយល់អំពីលក្ខណៈបច្ចេកទេសជាក់ស្ដែងរបស់វាបើសិនជាគ្មានទឹកភ្លៀងពីលើមកខ្លាំងទេតើបណ្ដាទំនប់ទាំងអស់នោះវាមានទឹកឯណានឹងបង្ហៀចោលមកផ្នែកខាងក្រោមស្រាប់តាន់ដែរទេទោះជាពីដើមមកចំនួនតាំងពីខ្ញុំនៅក្មេងៗចំនួនទស្សវត្ស60 70ដែលមិនទាន់កើតមានអាទំនប់វារីអគ្គិសនីទាំងអស់នោះផងក៏ស្រុកយើងនៅតែមានកើតចំនួនដូចតែគ្នាទាំងឯងស្ដាប់តាន់ដែរទេប្រហែលជាគាត់កើតមិនទាន់ប្រហែលជាគាត់កើតមិនទាន់ជួបកាប់គាត់ថាអូដោយសារតែអាទំនប់វារីអគ្គិសនីនឹងវាបាក់ទឹកមកខ្លាំងពេកទើបធ្វើឲ្យយើងជន់នៅផ្នែកខាងក្រោមមិនអញ្ចឹងទេមិនអញ្ចឹងទេបើវាគ្មានទឹកពីលើនោះមកអាវារីអគ្គិសនីនឹងវាបានទឹកឯណាបង្ហូរមកយើងហើយបើគ្មានវារីអគ្គិសនីនោះក៏ទឹកនឹងហូរធ្លាក់ចោលទៅសមុទ្រជាធម្មតាយល់ដែរទេអញ្ចឹងការទប់ទន្លេទប់ដៃទន្លេទប់ស្ទឹងព្រែកទាំងឡាយធ្វើវារីអគ្គិសនីមិនមែនជារឿងខូចប្រយោជន៍មនុស្សលោកទេវាគឺជាការទាញយកទឹកភ្លៀងយកមកប្រើប្រាស់ជាប្រយោជន៍របស់មនុស្សហើយវាល្អណាស់វាល្អត្រង់ណាទី1យើងអត់បានបង្ហូរទឹកនោះជាអាសាអត្ការឲ្យចោលទៅក្នុងសមុទ្រនេះមួយទី2ទំនប់វារីអគ្គិសនីនោះវាអាចជួយយើងក្នុងពេលដែលជួបរដូវរាំងស្ងួតហេតុអីបើសិនជាគ្មានទំនប់នៅតាមបណ្ដាទន្លេដងអូរទាំងឡាយនោះទេពេលជួបរដូវរាំងស្ងួតទឹកភ្លៀងទាំងឡាយវាបោលធ្លាក់ទៅសមុទ្រទាំងអស់អត់មាននៅសល់ទេទុយមកវិញពេលដែលមានទំនប់ជាកង់ជាកង់ដូចសម័យអពតគេហៅថាក្បាលហុងទឹកទប់ជាកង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 ់ពេលណាដែលវាដាច់ទឹកភ្លៀងពីលើមេឃមកទឹកទាំងអស់នោះវានៅតំកល់ក្នុងក្អេងអាងនៃទំនប់វារីអគ្គិសនីនោះមែនដែរទេមែនដែរទេយល់ហើយខ្ញុំនិយាយអញ្ចឹងដល់ទៅពេលដែលយើងផ្នែកខាងក្រោមនៅផ្នែកទីវាលវាមិនអត់ទឹកប្រើខ្វះទឹកនៅពេលនោះហើយដែលអាទំនប់ដែលគ្នាប្រឹងទប់ទឹកទប់នោះវាបង្ហូរចេញមកឲ្យយើងបានប្រើប្រាស់ហើយបើអត់ទេទប់វាមិនតែអស់ស្ដាប់តនខ្ញុំនិយាយអញ្ចឹងចឹងហើយបានជាបណ្ដាព្រែកបណ្ដាស្ទឹងមួយចំនួននៅក្នុងស្រុកខ្មែរយើងបងប្អូនពេលដែលរដូវរាំងស្ងួតឆ្នាំណាមួយនោះគឺថារហូតតែទឹកឲ្យគោផឹកអត់បានដោយសារអីដោយសារតែវាអត់មានអាសំណង់សម្រាប់ទប់ទឹកទុកជាកង់ជាកង់2 3គីឡូយើងទប់មួយ3 4គីឡូ4 5គីឡូយើងទប់មួយទៀតឧបមាហើយយើងពង្រាវាចោលនៅពេលណាដែលជួបគ្រោះរាំងស្ងួតការទប់ទំនប់ទាំងអស់នោះវាផ្ដល់ផលប្រយោជន៍មកឲ្យយើងពេលវារាំងស្ងួតមែនដែរទេឆ្លើយមកបាទណ៎បងហ៊ុនស៊ីនឌីគាត់អ្នកស្ទឹងត្រង់ស្រាប់ហ่ะអ្នកទន្លេស្រាប់ហ่ะបើនិយាយអំពីអ្នកទន្លេវិញអ្នកទន្លេពេលណាទឹកតូចធ្វើឲ្យគាត់មិនសบายចិត្តជឿតែអត់ឆ្លើយអ្នកតលេមកឥឡូវសុំសួរអ្នកតលេតិច
ពេលណាឆ្នាំណាដែលមានទឹកតូចអត់លិចភូមិឋានរបស់គាត់អត់លិចច្បាររំណាំស្រែចំការរបស់គាត់គាត់អត់សុខចិត្តហេតុអីនៅណាឆ្លើយត្រូវអ្នកទន្លេនិយាយណារស់នៅតាមដងទន្លេគឺគេបានត្រៀមលក្ខណៈសម្បត្តិរបស់គេត្រឹមត្រូវផ្ទះណាក៏មានកូនទូកកូនក្តារសម្រាប់ធ្វើដំណើរនិរដូវទឹកឡើងលិចនឹងដែរ នឹងមួយទី2លំនៅឋានរបស់គេគឺថាគេសង់ខ្ពស់ខ្ពស់ហើយស្រេចអត់មានទេអ្នកជួបមាត់ទន្លេអត់មានអាណាមួយផ្ទះទៀមដីតែធានផ្ទះទៀមលេចដំបូលផ្ទះបាត់ឡូអត់ទេផ្ទះអ្នកទន្លេជើងសសរសាតំរីចូលតំរីមួយឈរដើរចូលអត់មានទើសខ្នងឯងមែនឬមិនមែន đa xa anh mình nơi khăn ná tiền ơ à cả mà nu ây da mùi dạ mấy anh thì chia ná cái à cả mà nu nâng hay anh nó có anh thì xe khó đây mà men ơ đã xa á à, nhô hay bà tọ đi không prăng thì xe nơi ta không biết anh nên điên mùi anh mình nơi bạn na hay tư ná mùi ná mình nơi bạn na hay tới na ai tới nơi cầu sừng cung nó có bàn đây ắt ấy thì anh mình đại ham mình đại tiêm ti ở ai nơi bạn đi bạn luôn nè mình khoa thế mình luôn ắt miền bạn vô bài á mình khoa thế mình luôn là ắt bạn tập bớt sao đâu mẹ tập phần môi liên nhạc tập bớt sao tập tập phần môi liên nhạc nè bỏ bàn tập phần bay liên nhạc đi chẳng ai nông trình nào mình luôn cầu sừng cung luôn ngay ở tới nơi nông tư anh mình khoa ai nè nè ok lục dân sọc nét có thà chnam na tất thống cứ đầm nam lò hai tay phơ sai bùm sơ ban paul bà tất mình lịch tầm trở tất tôi ắt sập bài tê bà tất thông o nè nè cái nhé pê na tất thông lịch phu mật thản lịch sai nâng chầm cá rồi bỏ cọt bà con đừng bảy giờ pê đai sầm rọ từ vinh nè là bạc อาตึกจํานวนนี้เวียนนอมใดละบัดទៅจักสายจักจําการរបស់គាត់រឿងមើលកន្លែងនេះละบัดអាខ្លាសិទ្ធិធំជគង់យាយពីដាក់ដំណាំស្អីគឺថាមិនបាច់ប្រើជីអេរេអេរួយអីទេដាក់ម៉ាំងមកល្អល្អហើយធម្មជាតិសត្វសាបដាក់ថ្នាំថ្នាំជួងណែស្លឹកប៉ប៉ប៉ដែរបាយបាយដែរ น้ำกระตาบอะไรจำกาทำกระตาบจนนอนดำมาตีดำปูดแน่ปูดพลายสบายไปเลยเขมียนแต่ออกไอโก้ให้มาปกี้อ่ะโอนแน่เอาไปยืดคือได้ระบาดได้ระบาดได้โฮตามตึกจำนวนตะเลกคือขับได้คู่ไหนจังดาวแต่เปลได้เรือระดับทะเลจอดไปเชิงเมาหนูบางคนยืดเลย យើងចំណាំចេះយើងបង្រៀនក្មួយក្មួយបន្តិចណាបង្រៀនបន្តិចទៅចោះរឿងបញ្ហាទឹកចំនួននឹងជាបែកអូហូស្ទឹងហើយតាសវណ្ណនៅពេលណាដែលធ្លាក់ភ្លៀងខ្លាំងនៅលើពិភពលោកនេះគឺទឹកភ្លៀងបាននាំនៅជីជាតិតាមវាលទាំងឡាយហូរសម្រុកចូលទៅស្ទឹងអូព្រែកអញ្ចឹង គឺយើងឃើញទឹកស្ទឹងអូព្រែកទាំងអស់ហ្នឹងគឺខែហ្នឹងខែវស្សាហ្នឹងខែរដូវភ្លៀងហ្នឹងគឺទឹកល្អមែនតែទេគេហៅថាទឹកល្អខួនដែកណាគឺឡើងខាប់ធ្លងបាទហើយបើដងទឹកល្អហ្នឹងយកមកដាក់ពីងណាហើយទុកវាឲ្យរងកោសជូឲ្យរងណាគាត់ថាល្បាប់ដីនៅបាតពីងណាចាំបាត់ มาพอสายโยโกสิจูเบอันนั้นไงอาระบับต่างอนุคือจีจีจีดมหาศาลเข้าใจคือจีจีจีดมหาศาลในเปลน่ะได้ดอลได้แทลกจอลปีจึงมาหรือจอลตะเจ๊ะกะฮะตะจอลกระดักแทลกมาตึงเมฆจับรามแรงเพลียงเปลได้แรงเพลียงปั๊บ ទឹកចំនួនយ៉ាងឡាយនោះតាមខ្សែតាមចកាចាប់ផ្ដើមរងថ្លាខ្ចង់មែនដែរទេបើពោលចាំមើលខែវិជ្ជាការខែធ្នូ
ែអីហ្នឹងគឺថាដល់ពេលហ្នឹងគឺទឹកចាប់ដើមស្រកចុះនឹងឲ្យស្រកចុះអាហ្នឹងឲ្យតែទឹកថ្លាចောင်းបងរោងថ្លាហើយចាក់អាភិបល្អក់ដីកកបើទៅណាវាទៅក្រាបជាប់ដីស្រែចម្ការយើងលោកឯងហើយអាហ្នឹងឲ្យគេហៅថាទឹកចំនួនមានប្រយោជន៍សម្រាប់ដីស្រែដីចម្ការរបស់យើងស្ដាប់តាន់ដែរទេកុំអាដែងបានឃើញទឹកចំនួនអីចឹងទាំងស្រែកថាអូមកពីរដ្ឋាភិបាលនឹងអន់បណ្ដោយឲ្យមានទឹកចំនួនគ្រប់គ្រងបានមកពីកាត់ព្រៃឈើអស់មែនទេអាទួយតាំងពីអញកើតងាមកអញស្គាល់ទឹកចំនួនហ្នឹងតាំងពីព្រៃនៅណែនខាត់ស្រុកខ្មែរហ្នឹងក៏ទឹកចំនួននៅតែមានដែរស្ដាប់ឲ្យតន់ចំណុចនេះណាបងប្អូនណាអូខេយើងក៏សង្ឃឹមថាបងប្អូនអាចយល់បានណាមិនដឹងមានប្រមាណអ្នកយល់ឬក៏ប្រមាណអ្នកមិនយល់ក៏ទៅតាមតែដំណើរទៅចុះតែយើងសង្ឃឹមថាបងប្អូនអាចនឹងទទួលយកបានទទួលយកបានដែរទេអ្វីដែលយើងលើកឡើងអំបញ្ញមិញស្ដីអំពីអត្ថប្រយោជន៍នៃទឹកចំនួនណាគ្រាន់តែថាវាដោយកន្លែងខ្លះទៅវាដាច់ផ្លូវដាច់ស្ពានទេអាហ្នឹងវាជាមួយទេជាមួយអាហ្នឹងចាំដល់ពេលស្រកទៅវិញចាំយើងចាត់ការធ្វើទៀតបាទបើសិនជាវាឡើងមកល្មមល្មមទេផ្លូវយើងក៏វារៀងរឹងមាំដែរប្រហែលជាមិនដាច់ទេផ្លូវណាទទួលយកបានទេប៉ុណ្ណឹងអ្វីដែលយើងលើកឡើងអំបញ្ញបញ្ញនេះគឺសុំកុំចេះតែដាក់បន្ទុកដាក់បន្ទោសអាងតើមានមាត់បន្ទោសពិសេសពួកអាក្មេងក្មេងចំនួនក្រោយអ្នកក្មួយណាស្ដាប់អង្គពុកប្រាជ្ញយើងចង់បន្ទោសគប្បីមានហេតុមានផលឯងបន្ទោសចុះអត់ទេអត់ជាខុសទេពេលណាឯងបន្ទោសតាមអារម្មណ៍ការបន្ទោសរបស់ឯងបានធ្វើឲ្យគេអ្នកស្ដាប់ទៅថាឯងជាមនុស្សអត់ចេះដឹងអីសោះយល់ទេដល់ឲ្យឯងទៅបន្ទោសអីចុះអាកូនហ្នឹងអាម៉េចវាបានច្រមុះវាសើមអាហ្នឹងឯងឈួតសោះពីព្រោះច្រមុះគោវាត្រូវតែសើមអញ្ចឹងយល់ទេមែនគោផ្ដាសាយទេគោតាស្ងួតច្រមុះឈឺអាហ្នឹងរោថ្នាំមកលឿនងាប់ឥឡូវហើយអានេះគឺជាភាពឆោតល្ងង់ពេលណាឯងរិះគន់គេទីទៀនគេដោយខ្វះការយល់ដឹងខ្វះចំណេះដឹងហើយបើវាមិនចំណាប់ចំនួនអញ្ចឹងទេគាត់បីអង្គុយស្ដាប់អ៊ំដាក់ក្មួយណាមិនអីទេអញមិនកំណាញ់ទេតម្លេះវិជ្ជាអញនោះអញចេះប៉ុណ្ណាអញជូនទៅប៉ុណ្ណឹងហើយបើថាកន្លែងណាអញចេះទេអញសួរគេដែរកន្លែងណាអញចេះអញសួរប្រិមិត្តឯណាចំកន្លែងនេះវិវរហួយតាសវណ្ណចេះដល់ទេមើលមានណាចេះដល់ជួយឆ្លើយផងអានឹងយើងអញ្ចឹងអង្គពុកប្រាជ្ញយើងមានចរិតធម្មតាធម្មតាអង្គពុកប្រាជ្ញរបស់យើងអត់ដែលតាំងខ្លួនឯងថាជាមហាបណ្ឌិតអស់យ៉ាយ៉ាងអរេមិនហ៊ានទេបាទមិនហ៊ានទេចេះតែប៉ុន្មានចែកជូនប្រិមិត្តត្រឹមប៉ុន្តាមពិតរឿងនេះវាផ្ទុះមកប្រហែលជាមួយសប្តាហ៍មកហើយយើងបានឃើញប្រព័ន្ធព័ត៌មានបែបអវិជ្ជមានមួយចំនួនបានដាក់ការព្រួយបារម្ភជាពិសេសពួកសង្គមស៊ីវិលប្រតិកិរិយានិងសង្គមស៊ីវិលដែលមានចេតនាអាក្រក់វាយប្រហារមកលើរដ្ឋាភិបាលឃើញវិស័យទេសចរនៅសៀមរាបធ្លាក់ចុះវាក៏ចាប់ផ្ដើមទុំស្គរដុំដាំងដុំដាំងពេះពេញប្រព័ន្ធព័ត៌មានថាវីវោហើយដោយសារតែរាជរដ្ឋាភិបាលនេះអត់បានគិតគូរលើវិស័យទេសចរគិតតែពីរឿងរ៉ាវរឿងអាមសៀរាំងស៊ីតែបើទៅចេះវាគិតតែទាស់គ្នារវាងនយោបាយរបស់បកកាន់អំណាចនិងបកប្រឆាំងធ្វើឲ្យភ្លេចគិតដល់វិស័យទេសចរទើបបណ្ដាលឲ្យទេសចរខេត្តសៀមរាបមួយទាំងមូលត្រូវធ្លាក់ចុះអូខេចំណុចនេះខ្ញុំចង់ជម្រាបបងប្អូនថានេះគឺជាការគិតខុសមួយយ៉ាងធ្ងន់ធ្ងរយ៉ាងធ្ងន់ធ្ងរអ្ហាបើគិតខុសហ្នឹងតាសវាយគិតមិនអាចគិតថាសៀមរាបហ្នឹងអត់ថយទេអញទេថយមែនកំណើនទេសចរនៅខេត្តសៀមរាបពិត
chỉ bán thoi chọc mẹ. Chầm nôl bị khách xin riêng bất chỉ bán thoi chọc mẹ. Có bật tay. Chầm nôl. Chỉ rùm. Tu tem bật tê. Lơ vì say tê sẽ cho nê. Ất bán thoi chọc lời. Sắp bán đại tìm. Toàn đại ớt. À vậy đại dương lực lan ẩm bánh bánh nịch. Sắp toàn đấy bà phụ sắp toàn đấy không vậy vậy. Mà đó tiệt. Lơ. Lơ khát xin mà riêng mùi tạch đời lại. Ông tu prai là bà dương mân bắt đi xài tê thạc bất chìm biên cá thoi mẹn. Ta ở rương thoi đang đòi xa bà chạy ấy là xa rương ấy chăm tích dầm dương thật chết kìa. Ta trong chìm riêng bà phụ thà. Tam ca xà rốc tu trang bà tê vì xài bò đồng biên là bà dương tăng bị khai mạc cả ra mà tôn lần khai phẩm bốn đi. Ất bán thoi tì. Trong trang là dễ ra tu trang bà tê. Mối tu trang bà tê. Mối tách đời lại cứ xìm riêng. Chẳng hai tay bàn chỉ xìm riêng thẻ thoi. Ok, tiết tiết chẳng dưỡng từ chế cái này. À lấy đi dưỡng sạp bò đồng biên mối. Đại sai chênh đói vật xúc à chẳng rây. Bộ à khám ai chẳng rây. Rù nơi ai sẽ rất ảm rách đôi tỏ tử. Ta việc sai thả mạch sạp. Chà chị bắn tỏ từ tiết ní. Nhìn khi nhóm sổ chi ví xong chôn bò nên bước đà. ពលរដ្ឋនៅក្រុងសៀមរាបនិងមេគុទេសទេសចរបង្ហាញក្តីកង្វល់យ៉ាងខ្លាំងពីការធ្លាក់ចុះភ្ញៀវទេសចរយ៉ាងគំហុកពុំធ្លាប់មានបណ្ដាលឲ្យម្ចាស់សន្តិការគៀប្រទេសសំណាក់និងកន្លែងផ្ដល់សេវាកម្មទេសចរមួយចំនួនបង្ខំចិត្តបិទទ្វារបញ្ហានេះពួកគេបានទម្លាក់កំហុសទៅលើរបបក្រុងភ្នំពេញថាមិនមានយុទ្ធសាស្ត្រដើម្បីទាក់ទាញភ្ញៀវទេសចរគឺរវល់តែទាស់តែងគ្នានៅក្នុងវិបត្តិនយោបាយចារលោកហេរស្មីរាយការណ៍អំពីរឿ
ចុះយ៉ាងណាក្តីពុំឃើញមានអាជ្ញាធររបបក្រុងភ្នំពេញបង្ហាញយុទ្ធសាស្ត្រនិងគោលនយោបាយជាក់លាក់មួយដើម្បីដោះស្រាយវិបត្តិនេះនៅឡើយទេក្រុមពលរដ្ឋបងប្អូនលឺវាសាយអត់វាដាក់បន្ទុកថាធារថាភិបាលខ្វល់តែពីរឿងនយោបាយកាច់កងគ្នាមូលកាច់គ្នាលេចកើតតែជាមួយនឹងគណៈបកប្រជាជនហើយនឹងគណៈបក ហើយនឹងពួកអាដែងប្រឆាំងនឹងក្រៅស្រុកដែលដឹកនាំដោយអំសៀរទាំងស៊ីអត់ខ្វល់ពីរឿងវិស័យទេសចរគឺណានឹងទី1វាដាក់បន្ទុកវាដាក់បន្ទុកមួយទៀតដាក់ការស្ដីបន្ទោសចោតប្រកាន់មួយទៀតថាធារថាភិបាលអត់បានយកចិត្តទុកដាក់ដើម្បីស្ដារបញ្ហានេះឃើញទេយើងសង្ខេបប៉ុណ្ណឹងចុះរឿងពិតវាយ៉ាងម៉េចនេះគេហៅថាប្រព័ន្ធផ្សព្វផ្សាយអាស៊ីសេរីចង់ហៅចំចង់ជំរាបបងប្អូនអញ្ចឹង មុននឹងខ្ញុំដាក់ការស្ដីបន្ទោសទៅបងប្អូនកូនខ្មែរទាំងឡាយដែលជាអ្នកកាន់មីក្រូអាស៊ីសេរីអស់លោកលោកស្រីសម្លឹងមើលមុខអង្គប្រជាជនអត់ច្បាស់អស់លោកឯងឈាមខ្មែរមែនអត់អញសួរដូចឆោតពួកឯងកើតមកលើលើទឹកដីខ្មែរម៉ែឪពុកសណ្ដានរបស់ពួកឯងទាំងអស់គ្នាគេខ្មែរហេតុអីក៏ឯងយំនិយម ផ្សាយព័ត៌មានបំផ្លាញខ្មែរអញ្ចឹងអញឆ្ងល់គ្រាន់តែការពិតឯងនិយាយចេញមកវាថៃអន្តះបាញ់ស្អីពួកអាស៊ីសេរីហ៎រន្ទះបាញ់ឬមួយក៏ស្អីបានជាឯងមិនព្រមយកការពិតបានវានិយាយមកវិភាគរួមទាំងបណ្ដាអង្គការសង្គមស៊ីវិលមួយចំនួននោះដែលខ្លួនឯងច្រាស់ច្រំលុយរបស់បរទេសនោះ ទោះជាឯងជ្រះច្រំលុយបរទេសក៏យ៉ាងណាក៏ស៊ីទៅតែឯងមិនគួរណាឯងមកនិយាយពោលធ្វើឲ្យខូចប្រយោជន៍ប្រជាជាតិខ្លួនឯងប្រទេសជាតិខ្លួនឯងឥឡូវបងប្អូនស្ដាប់ខ្ញុំចង់ឲ្យបងប្អូនស្ដាប់វត្ថុមួយទៀតគឺវត្ថុបរាំងតើគេនិយាយថាម៉េចលើប្រធានបទដូចគ្នានេះ អាស៊ីសេរីក៏មាននិយាយពីរឿងការធាក់ថយលើវិស័យទេសចរនៅក្រុងសៀមរាបដែរវត្ថុបរាំងក៏គេចាប់អារម្មណ៍លើកយកបញ្ហានេះយកមកផ្សព្វផ្សាយដែរតែការផ្សាយនោះវាមានចរិតខុសគ្នាសូមបងប្អូនស្ដាប់ដូចតទៅនេះ
អ្នកធ្វើការលើវិស័យទេសចរមួយចំនួនបានបង្ហាញកង្វល់រួមគ្នាចំពោះការធ្លាក់ចុះភ្ញៀវទេសចរទៅលេងខេត្តសៀមរាបនៅឆមាសទី1ក្នុងឆ្នាំ2019ហើយថាការធ្លាក់ចុះនេះគឺជាបទពិសោធន៍ដែលរដ្ឋគួរតែយកធ្វើជាគំរូសម្រាប់ទប់ស្កាត់នាពេលខាងមុខប៉ុន្តែសម្រាប់អ្នកនាំពាក្យក្រសួងទេសចរវិញយល់ថាមិនទាន់ខ្លាចជារឿងគួរឲ្យព្រួយបារម្ភពេកនោះទេខណៈដែលក្រសួងកំពុងតែរៀបចំយុទ្ធសាស្ត្រថ្មីៗក្នុងការអូសទាញ
ទៅលេងខេត្តសៀមរាបក៏ពិតមែនប៉ុន្តែភ្ញៀវទេសចរទាំងនោះបានផ្លាស់ប្ដូរគោលដៅទៅតំបន់សមុទ្រម្ដងយ៉ាងណាក៏ដោយសំណួរនៅតែចោទសួរឡើងថាតើការធ្លាក់ចុះភ្ញៀវទេសចរទៅលេងខេត្តសៀមរាបអាចជះឥទ្ធិពលដល់វិស័យទេសចរនៅទូទាំងប្រទេសដែរឬទេសូមស្ដាប់សេចក្ដីរាយការណ៍របស់អេគីមហុង ប្រលានយន្តហោះកងកេងនៅកំពង់សោមអត់តាន់ពង្រីកបានល្អគ្មានហេដ្ឋារចនាសម្ព័ន្ធសម្រាប់ចុះយន្តហោះអន្តរជាតិ
dân họ cái hai tha con kính bị đau mó cái hai tha chia chầm nót à các sĩ viên là than nồng sọc thòm mà đá thòm mà đá ai lấy đi con kính cái bán ra ta phải bao dương lục bán bùng rít ở địa tư chữ khnát ăn trả chiết ai chọc bị sọc chân có chọc bán ai mau bị Việt Nam có chọc nơi nơi con kính bán mau bị Thái mau bị Hồng Kông có ai chọc nó con kênh bàn đài tăng bị Bê Lê và Liên Dân ho con kênh nó có phong xóm ai tổ tù ca ho trọng bị bỏ ra tế mau bàn bài bình lịch chẳng nghe à chương dân ho tiền lai để thọp chọc nơi xin nghiệp vì có thẹt thòi nế chỉ hai phô môi đỏ chà hơi trầm trơ chỉ tìm bằng phật đại qua bay côn khăm ai dương từng ốc nia cua tại dồn ẩm pi bằng hà ni bên na bằng ôn dồn bằng hà ni bằng ôn từ snap và xua à gì giờ đây cứ tơ từ chịu bằng trong chưa thà bằng ôn và cắt chỉ sợi chê và xua à gì giờ đây đang nghe hơi chờ rắc à gì giờ đây đi rương say cò viết tiên từ đó phải à cọ từng ốc vì thơ mấy ai ta bán là tha bị ba đi à có à nó bàn viết ở chật bàn viết xị bài chuyên ngành bàn kia bạc vẹt khai ở vì bảo vì hiên thì dây xa xa vì là tha bị ba kê bà con chật đánh khắp ba vì lên ở thơ cá nó không nông à gì giờ đây nụ hào chẳng bằng bóng tờ bí cha ra na chẳng mất ní nà ca chữ rư bà bóng sóc xài cua quạp bay bóng bóng ត្រូវជ្រើសរើសដោយការប្រុងប្រយ័ត្នជាទីបំផុតបើមិនដូច្នោះទេបងប្អូនអាចនឹងកលក់ខួរដោយសារតែសម្ដីផ្សព្វផ្សាយពឹសពលរបស់ពួកអាចចង្រៃអស់នោះជាក់ជាមិនខានឡើយចង់ជំនៀបបងប្អូនចេះកាលពីឆ្នាំទៅឬឆ្នាំទៅមួយ កញ្ចប់ទេសចរដែលគេហោះពីហុងកុងមកក្តីហោះពីសុកចិនមកក្តីគឺគេចុះនៅប្រលានយន្តហោះសៀមរាបទាំងអស់ភាគតិចណាស់ដែលគេចុះមកព្រំពេញហេតុអីដោយសារតែកញ្ចប់ទេសចររបស់គេនោះគឺគេលុកទីមួយគេមកនាំភ្ញៀវទាំងអស់នោះមកលេងອັນໃດແນ່ອັງກໍວັດຊັ້ນເລງອັງກໍວັດບ້ານມາថ្ងៃຫຼືກໍປີថ្ងៃຫາຍຕືບກິລາງຍົນຮໍບັນຕໍປີຊຽມຮຽບຫມົກກົມພົງສາວມາກໍເກຄືແນ່ກະລໍມາວິຫໍຈັ່ງຫາຍບ້ານກິຕືມຶດຕັກສະຫມົດກິຕະເລງຄາຊິໂນກິຕືຈຽງຄາຣາໂອເຄໃນກົມພົງສາວຈະອາດຈະອັນຫາຍບ້ານມາຍົບໄດ້ປີຍົບ ទើបគេហោះពីឬក៏គេជីឡានក្រុងពីកំពង់សោមមកភ្នំពេញបានទើបគេមកដើរលេងទស្សនកិច្ចទស្សនាព្រះបរមរាជវាំងទស្សនាវិមានឯករាជ្យកោះពេជ្រទស្សនាកុកទួលស្លែងអីនៅភ្នំពេញហ្នឹងបានមួយថ្ងៃឬពីរថ្ងៃទៀតទៅទើបគេឡើងយន្តហោះពីភ្នំពេញសំដៅទៅ ប្រទេសគេវិញនេះគឺជាដំណើរកាលពីមុនខ្ញឹមចង់និយាយអញ្ចឹងមុនហ្នឹងបានលេចតែឆ្នាំទៅឆ្នាំទៅឆ្នាំទៅមួយគេដើរអញ្ចឹងកញ្ចប់ធួគេដើរអញ្ចឹងហើយដល់ឥឡូវនេះពួកចិនណាដែលអត់ត្រូវការទស្សនាអង្គរទេវាអត់ទិញសម្បត្តិយន្តហោះដែលចោះសៀមរាបទៀតឡើយស្ដាប់តរអត់ពីមុនហ្នឹងបើវាចង់មកកំពង់សោមហ៎ ក៏វាទៅមកបដូយន្តហោះនៅប្រលានសៀមរាបដែរដោយសារយន្តហោះដែលពីប្រទេសចិនមកវាធំវាអត់អាចចុះនៅកងកេងបាននេះអញ្ចឹងគេត្រូវចុះនៅសៀមរាបពីព្រោះសៀមរាបគេពង្រីកធំជាលក្ខណៈអន្តរជាតិបានមុនកងកេងអញ្ចឹងគេផ្ទេរអាកូនយន្តហោះក្នុងស្រុកទួច ជីទំខោ160 80 នាក់អញ្ចឹងទៅគេជីរៃតែចុះដល់កងកេងឥឡូវនេះអត់ទេកងកេងនឹងវាចុះបានអា100នាក់ជាងស្ដាប់តរទេបងប្អូនខ្ញុំខំអត្ថាធិប្បាយដោយលំអិតអំពីលក្ខណៈបច្ចេកទេសជើងហោះហើរនេះ
បច្ចៈជូនបងប្អូនកន្លែងហ្នឹងបើស្ដាប់តន់ហើយក៏យល់ហើយណាបងប្អូនប្រិយមិត្តនៅក្នុង Facebook ក្តីបងប្អូនជនរួមជាតិដែលកំពុងតែត្រង់ត្រាប់ស្ដាប់វិទ្យុបាយ័នក្តីយល់បានដែរទេប៉ុណ្ណឹងខ្ញុំខំពយល់អារឿងជើងហោះហើរនឹងមួយសិនណាឥឡូវយើងស្ដាប់បន្តមិនជួយចិត្តឆ្លងកាត់កន្លែងច្រើនចាចំណែកលោកហូវ៉ាន់ឌីទីប្រឹក្សាសភាពាណិជ្ជកម្មកម្ពុជានិងជាទីប្រឹក្សាសមាគមទីភ្នាក់ងារទេសចរកម្ពុជាមើលឃើញផ្សេងជុំវិញមូលហេតុនៃការធ្លាក់ចុះមិនធ្លាប់មានរបស់ភ្ញៀវទេសចរទៅលេងខេត្តសៀមរាបបាទកត្តាដែលក្រសួងលោកបានលើកឡើងនេះបាទមានអ្នកដែលរកទួជាងជាប្រសិនអ្នករកស៊ីដែលមិនមានភាពសុចរិតទីក្រុងណាការលើកចំមួយដែលគេហៅថាបបប្រាស់ផ្នែកភ្ញៀវមានន័យថាគាត់លក់នៅក្នុងតម្លៃមួយលក់ក្នុងតម្លៃទាបជាងតម្លៃដើមមួយទៀតលក់ក្នុងតម្លៃខោតែមួយទៀតទៀតបានវាមានន័យថាជួនកាលអ្នកខ្លះគាត់លក់ថោកជាង 20-30% ទៅអ្នកខ្លះថោកជាង 50% ទៅនៅតម្លៃដើមរីឯអ្នកខ្លះទៀតគឺថោកជាង 100% ឯងចឹងណាគឺខាតទាំងស្រុងហើយអាហ្នឹងគេហៅថារបៀបបោកប្រាស់ហើយបន្តមកទៀតនៅពេលដែលទីបានភ្ញៀវនៅក្នុងដៃហើយហ្នឹងគាត់នឹងធ្វើទីភ្ញៀវទៅវិញការកាត់ភ្ញៀវការកោភ្ញៀវនៅពេលដែលភ្ញៀវមកចំដីជាពិសេសតំបន់ទេសចរនៅកម្ពុជាណែបាទគាត់លក់ទាំងការធ្វើដំណើរគាត់លក់ទាំងការជួលទិញរបស់របរគាត់លក់ទាំងគោលដៅផ្សេងដែលមិនស្ថិតនៅក្នុងគោលដៅដែលគាត់បានលក់នោះកត្តាអាកាសធាតុកាលពីដើមឆ្នាំក៏ជាផ្នែកមួយធ្វើឲ្យលោកចៅដំណើរកំសាន្តមកកម្ពុជាផងដែរអញ្ចឹងយ៉ាងណាក៏ដោយទៅសារទៅវិញនឹងកត្តាផ្សេងៗជាច្រើនដូចជាឆ្នាំនេះអាកាសធាតុនៅឆ្នាំទី1នេះគឺឃើញថាយើងមានទទួលរងអូលអេនីណូដែលធ្វើអាកាសធាតុនឹងខ្លាំងខ្លាំងហើយយើងបានថាការឈឹមរៀបគឺជាគោលដៅស្រាប់អញ្ចឹងការអាកាសធាតុបញ្ហាកាត់ឈឹមក៏បានរួមចំណែកទៅក្នុងការលោកចៅនឹងបច្ចុប្បន្នជាក់ស្ដែងមួយចំនួនដែរចំណែកបានជាដោយសារយើងមើលហេតុផលរបស់នឹងហើយបានយើងដាក់ជាលំដាប់ក្នុងរយៈពេលខ្លីនឹងមកជុំហើយសង្ឃឹមថាវាកើតមកវិញប៉ុន្តែបើសិនជាឆ្នាំក្រោយឬក៏យ៉ាងណានៅតែមានការផ្ទះទៀតអានឹងវាអាចនឹងជាសញ្ញាមួយសម្រាប់ទៅដល់វិស័យពាក់ព័ន្ធទាំងអស់អ្នកនាំពាក្យក្រសួងទេសចរលោកជុកជំនោបន្តបង្ហាញពីមូលហេតុនៃការថមថយភ្ញៀវទេសចរទៅកាន់ខេត្តសៀមរាបដូចបានជំរាបជូនទៅយើងអាចថាដំបូងថាមានការចាប់ផ្ដើមគោលដៅខ្លះតាមដានយ៉ាងណាក៏ដោយវាពីមានអាចនិយាយបានថាមានកត្តាគឺចំណុចតាមក្នុងនិងកត្តាខាងក្រៅកត្តាខាងក្រៅគឺមានការគូសទិជានៅពីគោលដៅទេសចរនៃប្រទេសជិតខាងយើងក៏ក៏ធ្វើនៅយើងហៅថាទីក្រុងថ្មីថ្មីប្រទេសទេសចរថ្មីថ្មីច្រើនហើយកត្តាខាងក្នុងនេះយើងកត្តាខាងជំរាបយើងនេះដែលបានជំរាបជូនទៅយើងបន្តទៅលើសកម្មភាពតំបន់អង្គរហ្នឹងខ្លាំងយ៉ាងណាក៏ដោយទេសចរគាត់ចង់បាននៅហៅថាមកលេងអង្គរបន្តែក៏ត្រូវការទៅលេងតំបន់ផ្សេងទៀតផងដែរអញ្ចឹងហើយប្រហែលជាធ្វើអាចជាកត្តាក្នុងចំណាយមួយនៅក្នុងការដែលឆ្នាំទី1នេះយើងអាចទៅឆ្នាំទី1គឺដែរមានការអំផលប្រមាណខ្លះប៉ុន្តែយើងសង្ឃឹមថាទូឆ្នាំទី2នេះបន្តពីយើងបានសាក់ថាជាមួយផ្នែកទៅផងយើងសង្ឃឹមថាកំណែនឹងត្រឡប់មកវិញសូមជម្រាបជូនថាភឿទេសរមកខេត្តសៀមរាបក្នុងអត្រា7ខែមានចំនួន71,400,000ថយចុះ 9.6%អូខេរបាយការណ៍នេះនឹងមានវែងបន្តទៀតក៏ប៉ុន្តែប៉ុណ្ណេះសំលមមអាចឲ្យបងប្អូនជនរួមជាតិយល់អំពីហេតុផលនៃការបាត់បង់ភ្ញៀវមួយចំនួនរបស់ខេត្តសៀមរាបហើយចង់ជម្រាបបងប្អូនថាបាត់បង់ញៀវទេសចរតែចំណុចខេត្តសៀមរាបមួយទេឯទំហំកញ្ចប់ទេសចរទូទាំងប្រទេសនៅតែមានការរីកចម្រើនដដែលនេះគឺជាចំណុចសំខាន់បើស្ដាប់តន់សូមខមមិនថាស្ដាប់តន់ម្នាក់មួយយល់អត់នៅរឿងមួយទៀតរឿងនេះត្រូវបានជនជាតិខ្មែរយើងម្នាក់មានយោបល់នៅក្នុងក្រុមរបស់សភាប្រុសប្រាយរបស់យើងគាត់នៅឯប្រទេសអូស្ត្រាលីក្រោយពេលគាត់ឃើញព័ត៌មានបញ្ហាធាក់ថយភ្ញៀវអីចឹងទៅនៅសៀមរាបអីចឹងទៅគាត់ក៏មានគំនិតមួយគិតទៅដល់អតិថិភាពបរិយាកាសនៅឯបរទេសទៅវិញគាត់ថាមិនគួរណាដាក់បន្ទោសឬក៏ដាក់បន្ទុក
mà ao sọc mai dương bị thì viêm miên rương môi đại tẹt tôm từ nắng phết đã thoi còi nay sẽ từ cây bị phục lộ prochia porat nơi ai bỏ được thì từ cúp bát thì tem ở rộp tem hàm rích tem nơi chân ấy nên cứ miên pol pa pol cua xong này mưa thì dẹp bên đi cứ rương ấy cứ rương sang kriem bên đây chỉ cam rò viên chân hơi nâng American đại vỡ ai chồng nâu rồi chăm khai rồi bà quát thôi chọc cá rốc xì rồi bà quát thôi chọc bên nát kia thôi chọc chân chân à cần chọc lui để thử trim mà đau lên đau ấy chân tới cầu viết thỏi đây ở lớp sông tắp giờ bò quát nè ខ្ញុំសូមជំរាបសួររបស់បងប្អូនអង្គប្រុសប្រាយទាំងអស់ពីបញ្ហាទេសចរនឹងនៅក្នុងខែនេះខែក្រោយខែមុនបាទសេដ្ឋកិច្ចនៅទូទាំងពិភពលោកមានការធ្លាក់ចុះមិនថាឡើយទៅនៅសុខភ័យយើងទេនៅអូស្ត្រាលីក៏វាមានការធ្លាក់ចុះដែរការសេដ្ឋកិច្ចនឹងដូច្នេះហើយការលុយហោអត់សូវបានបាទ លុយហោអត់សូវបានហើយតើចឹងអត់សូវមានអ្នកណាគេធ្វើដំណើរចេញទៅទេវាមិនមែនថាសុខខ្មែរយើងមានកំហុសអីធ្វើទេអាហាថ្លៃហ្នឹងគឺវាថ្លៃហើយតាំងពីដើមមកគឺវាថ្លៃអាហាហ្នឹងគឺវាគិតពី US ដុល្លារដូច្នេះដោយសារថាសេដ្ឋកិច្ចនៅលើពិភពលោកសព្វថ្ងៃនេះគឺអ្នកណាក៏គេ ខឹងដូណាត្រាំដែរដែលវាក៏លុកចឹងទៅអ្នកណាក៏សេដ្ឋកិច្ចវាធ្លាក់ចុះទូទាំងពិភពលោកហ្នឹងដូច្នេះហើយធ្វើឲ្យប្រជាពលរដ្ឋទាំងអស់ហ្នឹងនៅលើពិភពលោកហ្នឹងអត់សូវមានលុយដូច្នេះអត់សូវបានទៅទេសចរទេមិនថានៅស្រុកខ្មែរទេនៅកន្លែងខុសពីហ្នឹងក៏វាធ្លាក់ថ្លៃដែរក៏វាអត់សូវបានដែរនៅអូស្ត្រាលីនេះក៏វាតាមខ្សែក៏មិនសូវមានអ្នកទៅទិញ ไอ้วันนี้ผมท้าดอยืนเตะสิจ่อบาฮอกคนเมียบลิดคนยืนบาผมสับตอนสับบานฉบับเต้สมได้รบบ่ลูกแม่บังบังนั้นลูกในออสเตรเลียฮะสับตอนนี้แต่ครั้งเป็นดิอังพวกปลายรบบ่ยืนมีนเกติจูนั่งจุ่มเรียบจูน អនុញ្ញាតឲ្យបងប្អូនបានស្ដាប់ប្រសាសន៍ដល់ថ្លៃថ្លារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនជុំវិញបញ្ហាហ្នឹងក្រោយពេលដែលលោកបានទទួលនៅប្រតិកម្មប្រេះប្រាសមួយចំនួនហើយក្រោយពេលដែលលោកបានស្ដាប់បាននៅយោបល់របស់លោកម្នាក់ដែលមានយោបល់ពីអូស្ត្រាលីមកចាំមើលថាតើសម្ដេចនាយក លោកមានអនុសាសន៍ដូចម្លេចដែរសូមស្ដាប់ដូចតទៅគនយើងនឹងមានហេតុពីព្រោះបញ្ហាមិនត្រូវមើលដើមឈើម្ដងទេត្រូវមើលព្រៃតមូលមិនមែនកម្ពុជាយើងបង្កើតនៅកំហុសអ្វីមួយនោះទេតែធ្វើឲ្យទេសចរមានការធ្លាក់ចុះប៉ុន្តែជាទូទៅគឺចោតសួរសំណួរជាវិញថាទេសចរមកពីណា មកពីប្រទេសនេះហើយសេដ្ឋកិច្ចប្រទេសនេះរូបយ៉ាងម៉េចទៅហើយអានឹងក៏ជាចំណុចដែលយើងត្រូវចោតជាសំណួរចេញឡើងដើម្បីពិនិត្យមើលពីទិដ្ឋភាពនៅប្រទេសរបស់យើងជួនកាលគេលើកឡើងថាប្រទេសរបស់យើងមានវីសាប្រៀបធៀបជាមួយនឹងប្រទេសគេអត់មានវីសាប៉ុន្តែខ្ញុំនៅតែមិនទល់ស្របទៅលើបញ្ហានឹងទេ ทำไมเชื่อเรื่องกับหมอไตรก็รู้ต้นสายก็รู้เลิกเลี้ยงวีซ่าหายคนไทยวันนี้ต้องอดเมียผิวโชว์หรือจังอาจจำนวนเป็นวีซ่าแต่ก่อนเชื่อชิบไทยเมื่อเดือนกันยายนที่ผ่านมาคือเวียกับตาตาบัดจังบัดเข้ามาโยนสลบลงกระดอนเลิกเลี้ยงกิจการที่ปกติเนี่ยคือปกติเนี่ยเป็นเตรียมที่อ่ะ เตนครองคือท่านลูกจอวีซ่าแต่ในปีที่ยืนโชว์ตะเกียงยืนขึ้นท่าวีซ่าเก็บบังเอายืนทำแต่มุ้ย
យើងបងឲ្យគេដល់ទៅ5ឬដល់10ហ្នឹងបើយើងចូលទៅក្នុងប្រទេសគេបានហើយវិបត្តិសេដ្ឋកិច្ចនៅលើពិភពលោកចំនួនរបស់ប្រជាជននៅតាមបណ្ដាប្រទេសមានការថយចុះដូចជាវិបត្តិសេដ្ឋកិច្ចឆ្នាំ2008ក្រោយឆ្នាំ2008គេធ្វើការសិក្សារហូតដល់ប៉ុណ្ណេះស្ត្រីអេស្ប៉ាញដែលរស់ពីប្រភេទគឺត្រូវបាត់បង់ដោយសារបាត់បង់ប្រាក់ចំណូលដោយសារតែប្រុសដែលធ្លាប់តែរស់លុយបានប្រហែលមានប្រាក់ចំណូលតរទៅទៀតដោយសារវាខិតនៅក្នុងស្ថានភាពនៃវិបត្តិសេដ្ឋកិច្ចជាទីគឺធ្វើឲ្យស្ត្រីរស់ពីប្រភេទនោះគឺមិនអាចប្រអត់មានលុយចូលប្រអត់មានលុយទៅចូលរួមទៅលេងស្រីតរទៀតទេព្រោះប្រអត់មានប្រាក់ចំណូលអាហ្នឹងក៏យើងត្រូវឃើញថាគេសិក្សាសពគ្រប់ណាស់អមែនចេះតែច្បល់ច្បល់ហើយតែឃើញស្រីគឺធ្លាក់ចុះបណ្ដាលមកពីយើងបណ្ដាលពីមហូបថ្លៃបណ្ដាលមកពីស្ថានភាពថ្លៃបណ្ដាលមកពីវីសាទេអាវីសាហ្នឹងគឺថាតែគេចង់ទៅចង់ថ្លៃប្រហែលដូចជាខ្លះខ្លះចង់ទៅអាមេរិកអដាក់ប្រមាណ150-160ទៅដើម្បីធ្វើសភាសភាបានក៏ចោលក៏គេឲ្យលុយសភាបានក៏គេយកលុយសភាមិនបានក៏គេយកលុយដាច់ដូច្នេះអានឹងក៏ត្រូវទៅសិក្សាឲ្យជាក់លាក់វិញយើងមិនមែនថានៅស្ថានភាពតែម្នាក់ឯងទេគឺហ៊ុនពាត់ទៅដោយអីណាទៅដោយការប្រកួតប្រជែងនឹងមកបែបទៀតវាទៅដោយបញ្ហាតាក់ទិនជាមួយនឹងលទ្ធភាពរបស់អ្នកទេសចរដែលចេញមកពីប្រទេសនានាមកកាន់បណ្ដាប្រទេសផ្សេងផ្សេងរាប់តែយើងផងដែរជាទេបានជាខ្ញុំឃើញថាពេលខ្លះបងប្អូនយើងតក់ស្រុតពេកដោយមិនបានគិតមើលពីស្ថានភាពទូទៅរួមរបស់ពិភពលោកអាចជ្រុងខ្លះគឺពិនិត្យតែមួយជ្រុងហើយទេសចរឧទាហរណ៍ថាក៏ទៅទេសចរនៅក្រុងបរសេនុមានការធ្លាក់ចុះគឺចាប់ផ្ដើមថាបន្ទុះទៅខេត្តបរសេនុបន្តែយើងគិតមើលពីដើមទេសចរទៅខេត្តបរសេនុច្រើនគឺទទួលស្គាល់ច្រើនប៉ុន្តែមូលហេតុឯងបានច្រើនមូលហេតុបានច្រើនតែសារតែពីដើមវាអត់មានកែបអត់មានកពតអត់មានកកងអត់មានរតនគិរីអត់មានមណ្ឌលគិរីគឺប្រជាជនទៅប្រមូលផ្ដុំទៅមកកន្លែងប៉ុន្តែឥឡូវនេះតែសារតែមានកន្លែងដទៃទៀតគឺប្រជាជនគេទៅដល់កន្លែងនោះហើយហើយគេលេងនៅកន្លែងនោះមកតិចទៅគេទៅកន្លែងដទៃទៀតគេអាចច្រឡាក់ពីកន្លែងមួយទៅកន្លែងមួយតែសារប្រទេសវាកាន់តែសបោកន្លែងទេសចរគេមិនអាចទៅតែមួយកន្លែងទេគេចង់ដឹងចង់ស្គាល់ហើយអ្នកខ្លះយកក៏ដែរបញ្ហាវីសា30ដុល្លារយកមកដើម្បីធ្វើឲ្យបាត់បង់ចំណូលរបស់យើងបន្ថែមទៀតនោះអាហ្នឹងគឺថាខ្ញុំនៅតែមិនឯករបៀបឲ្យជាក់ស្ដែងយើងពិនិត្យឃើញឡើយគាត់ធ្វើឲ្យពីបញ្ហាហ្នឹងប៉ុន្តែសួរថាឡើយទេសចរបាត់ច្រើនជាយើងអត់អត់លេងលេងក្បាលប្រដាមក៏លើកលែងទេសចរវីសាឲ្យជប៉ុនអន្តរវិញ្ញាណថាបើលើកលែងទេសចរឲ្យជប៉ុនច្បាស់ជាយើងលើកទៅលើកលែងទេសចរវីសាទាំងអស់វីសាទាំងចិនវីសាទាំងកូរ៉េទាំងវីសាទាំងប្រទេសណាអត់យើងលើកប្រទេសមួយគឺអស់ហ្មងចប់ចឹងសប្តាហ៍ក្រោយយើងវីសាមួយគឺថា30ដុល្លារហើយយើងគិតមើលថាបើយើងមាន3លានណាក៏យើងបាន90លានទៅលានដុល្លារដែរដើម្បីទ្រទ្រង់សេដ្ឋកិច្ចណាទាំងទេគឺថាធ្វើតាមរបៀបដឹកឃើញហើយមើលតាមរបៀបដើមព្រៃដើមឈើតែម្ដងដោយមិនមើលព្រៃតមូលគឺមិនបានទេប៉ុន្តែការក្រុមរបស់យើងត្រូវតែធ្វើឲ្យមានភាពទៀងទាត់កាន់តែច្រើនហើយអើបន្ទោសសង្ឃាគឺថ្លៃអីវាទៅវាមិនខាតទេឥឡូវបើតោះទៅបន្ទប់ក្រុមញូវយ៉កនោះក្រុមញូវយ៉កហ្នឹងគឺថាឲ្យទៅប្រជុំអង្គការសហវិជ្ជាជីវៈហ្នឹងគឺថាបើសម្រាប់ការកន្លែងធម្មតាគឺថាពេលវេលាធម្មតាត្រឹមតែ500ដុល្លារបាទ
ថានឹងគឺថាអាបន្ទប់ឡអត់តប៉ុន្តែទៅដល់ពេលត្រូវប្រជុំអង្គការសហវិជ្ជាជីវៈឡើងដល់3000 4000 ដុល្លារក្នុងបែបអុយហើយតែយើងទៅឃើញហ្នឹងវាឡើងចុះដល់ទីផ្សារវាអញ្ចឹងអូយល់ហើយហើយដូចតែយើងដែរណែរហូតទៅដល់មានការតិចទៀងនេះតិចទៀងនោះខ្ញុំគិតថាពួកយើងមើលដូចខ្លីៗពេកណោះឃើញទេខ្ញុំបានទៅព្យាយាមបញ្យលមកពលផងអីវិញបាទភាពតក់ស្លុតខ្លាំងពេកដល់បីដល់មកយើងរង្គិតរង្គល់វិញទេណោះណោះណោះហើយធ្វើអ្វីក៏វាមិនជោគជ័យដែរហើយសាររបស់សំបីវិបត្តិសេដ្ឋកិច្ចកាលចំណោះវិបត្តិសេដ្ឋកិច្ចពិភពលោកឆ្នាំ2008 2009យើងត្រូវបាត់រោគចាក់អស់ប្រមាណបាទពលរដ្ឋនៅប្រទេសអាមេរិកនៅអឺរ៉ុបធ្លាប់តែប្រាក់ខែមួយឆ្នាំ3កុម្លេប៉ុន្តែទៅពេលវិបត្តិសេដ្ឋកិច្ចគឺប្រាក់ទៅ2កុម្លេឬ1កុម្លេដូចនេះវាកាត់បន្ថយការវិជាទិញតើតើធ្វើឲ្យយើងមានការមានការបិទរោគចាក់មួយចំនួនតែពេលនោះយើងបង្កើតសង្គ្រោះតំបន់ទៅសង្គ្រោះហើយនៅកម្មកទៅជួបការលំបាកដោយសារតែបណ្ដាលមកពីគេមិនបញ្ជាទិញដូច្នេះរោងចក្រគេទៅបិទយើងក៏ត្រូវជួយសង្គ្រោះស្ពីបការនៅពេលនោះដែរបាទបាទឃើញយើងត្រូវឃើញកតាសង្គ្រោះទាំងអស់នៅទូទាំងពិភពលោកដែលពាក់ព័ន្ធជាមួយនឹងបញ្ហាសេដ្ឋកិច្ចរបស់កម្ពុជាព្រោះយើងមិនមែននៅតែឯងទេថ្ងៃនេះយល់ទៅនៅគូផ្សំគ្នាគឺពឹងអាស្រ័យគ្នាទៅវិញទៅមកបាទតែអ្វីដែលខ្ញុំធំជាងគេគឺថាកុំឲ្យប្រទេសយើងផ្ទុះនៅព្រះវិកម្មវៃវហាទៅលើរបន់ទេសចរបាទអានឹងជាគោលដៅធំពិសេសជាងគេបាទសំខាន់អរហើយបន្តពីនឹងទៅគឺថារອບតាមបញ្ហាអនាម័យប្រហូបអាហារស្អីស្អីហ្នឹងហើយបើសិនជាយើងខិតខំធ្វើយ៉ាងម៉េចកុំឲ្យមានកន្លែងខ្លះសូមបីតែខ្ញុំក៏ជួបប្រទះដែរអំពីតាំងពីចំណោមណាគេទៀតស្វាយនោះអាស៊ីកោកោទឹកទឹកតម្រងអូចំណោមស៊ីកោទឹកទឹកម្ដងទៀតស្វាយកោកោដាក់ទៅទូសវត90ខ្ញុំធ្លាប់ជួបប្រទះហើយមកខ្ញុំស្រែកអាដែលសន្តាគារណាមួយនោះសាប់ទូតតលុយទៅលេខ4000ដុល្លារហើយចូលទៅគ្នាបន្តិចសាទូតតទៅលេខ4000ដុល្លារងប់បណ្ដោយងប់នឹងគឺថាជួនកាលអានេះកោភឿនគឺធ្វើឲ្យប៉ុន្តែដល់រស់ស៊ីបានវែងនេះរស់ស៊ីបានយូរវែងទេត្រឹមត្រូវបាទអានឹងគឺថានិយាយឲ្យមានហេតុមានផលឥឡូវសូមបីខាងអ្នកនៅអូស្ត្រាលីបាននិយាយថាប្រជាជនអូស្ត្រាលីក៏មានសឹងមានមនុស្សទៅទីពោះប្រជាជនប្រាក់ចំណូលតិចក៏ទៅទីដែរឥឡូវនេះគឺយើងគឺសម្រាប់ប្រជាជនយើងវិញនៅក្នុងស្រុកគឺថាស្អីអាកាហ្វេ Amazon នេះនឹងសូគេសួរថាពេញពេញចូលពេញពេញផឹកអូណែមិនដាច់ណែហាងនឹងមួយរួយបើកមនុស្សចូលស៊ីពេញពេញដូចនេះវាមិនតន់ទៅណាទេមិនអីទេសម្រាប់ចំនួនសេដ្ឋកិច្ចរបស់ប្រជាជនក្នុងស្រុករបស់យើងនោះហើយកលែងក្រៅស្រុកក៏នៅតែបន្តទៅដែរព្រោះប្រាក់ចំណូលរបស់យើងក៏មិនតន់ធ្លាក់ចុះទេសម្រាប់ប្រជាពលរដ្ឋរបស់យើងអានឹងគឺនិយាយអត់មានហេតុមានផលបាទនោះគឺវាសមរម្យជាមួយនឹងការវាយតម្លៃជីវភាពតាក់ទងនឹងស្ថានភាពសេដ្ឋកិច្ចបាទបាទហើយទៅមុខទៀតវាអាចមានបញ្ហាបើសិនជាអាមេរិកនៅតែបន្តធ្វើកលុកជីវភាពហ្នឹងគឺជួនកាលវាអាចកាត់បន្ថយប៉ះពាល់ដល់ប្រទេសនេះប្រទេសនោះហើយដល់ប៉ះពាល់ទៅគឺប៉ះពាល់ដល់ពលរដ្ឋខ្វះប្រាក់ចំណូលមិនត្រឹមតែមិនបានចេញទៅទីទូក្រៅប្រទេសទេសូម្បីតែទិញតំណែងក្នុងស្រុកបើប្រះហ្នឹងក៏វាអត់បានអឡៃចិនណាអាមេរិកចាប់ប្រើស្រែងដែរហើយក្រុមហ៊ុនអាមេរិកចាប់ប្រើស្រែងដែរហើយតម្លើងពន្ធតម្លើងពន្ធអ្នកដែលលានបាតគឺប្រជាជនអាមេរិកតែទទួលទិញតំណែងតែធ្លាប់ទិញហើយ100ដុល្លារប៉ុន្តែទៅវាយពន្ធ25%ទៅទិញ125ដុល្លារអូខេដូច្នេះអ្នកដែលងាប់មុនគេគឺអ្នកដែលប្រើប្រាស់ចូលខោអញ្ចឹងចំណុចដែលយើងត្រូវឃើញវិភាគឲ្យបានសពហេតុសពផលទៅលើបញ្ហាសេដ្ឋកិច្ចសកលបានសេដ្ឋកិច្ចក្នុងប្រទេសរបស់យើងផងដែរនៅខ្ញុំគាត់ទៅចូលរួមយោបល់ប៉ុណ្ណឹងណាច្បាស់លោកទាំងអស់គ្នាណាប៉ុណ្ណឹងណាណា
ចឹងបានថាចង់ជម្រាបបងប្អូននៅនាទីចុងក្រោយអ្វីដែលយើងលើកឡើងបាញ់មិញនេះគោលដៅរបស់យើងគឺចង់ជម្រាបបងប្អូនថាការជ្រើសរើសប្រព័ន្ធព័ត៌មានមួយយកមកស្ដាប់ហើយទទួលការពិតឬមិនពិតវាជារឿងចាំបាច់ខ្លាំងណាស់ចឹងហើយបានជាយើងចង់ជម្រាបបងប្អូនប្រយ័ត្នប្រយែងអារឿងស្ដាប់ពួកអាដែងអាស៊ីសេរីអានេះចង្រៃខ្ញុំថាចង្រៃគឺចង្រៃហើយបងប្អូនទៅស្ដាប់វាទៅរឿងនៅស្រុកខ្មែរមិនមែនថាអត់រឿងទេមានតែវាចូលចិត្តថែមពណ៌ថែមគ្រឿងបងប្អូនស្ដាប់តន់ដែរទេអញ្ចឹងដល់តែយើងអ្នកអាស្រ័យព័ត៌មានណាពីវត្តសុអាស៊ីសេរីធ្វើឲ្យយើងវង្វេងធ្វើឲ្យយើងវង្វេងដោយខានមិនបានស្ដាប់តន់ដែរទេអញ្ចឹងហើយបានជាសម្ដេចលោកបានផ្ញើសារជាសម្លេងនេះមកចែករំលែកជូនបងប្អូនទាំងអស់គ្នាដើម្បីបញ្ជាក់ថាសូមបងប្អូនកុំទៅដាក់ការព្រួយបារម្ភអារឿងស្អីថយស្អីនៅដេញណែនៅសៀមរាបហ្នឹងវាជារឿងមួយចុងទួចវាជាដើមឈើមួយដើមទេតំបន់ទេសចររបស់យើងនៅច្រើនណាស់អូខ្ញុំចាប់អារម្មណ៍មានខ្ញុំឃើញព័ត៌មានមួយរបស់លោកជាសភារាគាត់ស្រែកថាអំពាវនាវឲ្យបងប្អូននាំគ្នាទៅទិញដីទៅសង់ផ្ទះសង់សំបែងនៅលើភ្នំបូកគោមានបងប្អូនណាបានឃើញព័ត៌មាននេះឯងអាយ៉ាចុះក្រែងភ្នំបូកគោហ្នឹងក្រែងថាផ្ដល់ការវិនិយោគឲ្យក្រុមហ៊ុនដែលនៅសុកគងអស់ទៅហើយឥឡូវយ៉ាងម៉េចខ្ញុំក៏មិនច្បាស់ចំណុចនេះតែដល់និយាយពីរឿងភ្នំបូកគោធ្វើឲ្យខ្ញុំមានការចាប់អារម្មណ៍ខ្លាំងណាស់ភ្នំបូកគោគឺជាវិសាលភាពទេសចរដ៏មហាសាលរបស់ប្រទេសយើងនៅមានមួយទៀតកេរីរំភ្នំកេរីរំនេះក៏អស្ចារ្យយើងចាយពេលតិចណាស់បើសិនជារៀងរອບជាចម្ងាយផ្លូវពីទីក្រុងភ្នំពេញទៅភ្នំគិរីរម្យឬមួយក៏ទៅបូកគោវិចិត្រជាងទៅកំពង់សោមវិចិត្រជាងទៅសៀមរាបវិចិត្រជាងទៅមណ្ឌលគិរីមែនដែរទេណាអេបើសិនជារៀបចំអាបូកគោហ្នឹងឯងខ្ញុំក៏ទៅប្រើពាក្យថាបើសិនជាទេតែសង្ឃឹមថាក្រសួងទេសចរអាចនឹងគិតគូរពីបញ្ហានៃការស្រមៃរបស់អង្គព្រោះប្រាជ្ញយើងគឺចង់បានអីនៅលើភ្នំបូកគោឥឡូវនេះភ្នំបូកគោនេះណាបងប្អូននិយាយពីផ្លូវឡើងទៅរអិលព្រិលក៏ប៉ុន្តែដូចជាអត់បានតាក់ទាញវាអត់តាក់ទាញឲ្យទេសចរឲ្យពួកយើងនេះកំថាឡើយទៅទៅទាញទេសចរបរទេសនៅលើនោះក៏មានការសំណូកដែរអត់មានណាទៅលេងបងហើយទៅលើនឹងដូចជាសោះក៏ក្រោះអាមិនទេបងប្អូនមើលបងប្អូនណាខ្លះដែលធ្លាប់ឡើងទៅអីណែភ្នំបូកគោខ្លះទទួលស្គាល់ការពិតដែរទេសម្រាប់ក្របភ្នែករបស់ខ្ញុំនិងក្រុមគ្រួសាររបស់ខ្ញុំគឺថាទៅលេងតែម្ដងគឺចប់តែម្ដងវាអត់មានស្អីត្រូវតាក់ទាញណាអត់មែនកន្លែងថតរូបក៏គ្មានកន្លែង shopping ក៏គ្មានអីកន្លែងកំសាន្តអីផ្សេងៗក៏អត់មានទេមានតែទេសភាពដែលមើលពីលើខ្នងភ្នំបូកគោនឹងឲ្យមើលសំដៅទៅកោះត្រល់មើលសំដៅទៅឯវាលសមុទ្រមានតែប៉ុណ្ណឹងទៅទួស្គាល់អញ្ចឹងទេមើលអ្នកណាខ្លះធ្លាប់ឡើងទៅភ្នំបូកគោក្នុងពេលនេះពេលថ្មីនេះអ្នកណាខ្លះទៅទួស្គាល់ឃើញថាក្រុមហ៊ុនរបស់សុកគង់នេះហាក់ដូចជានៅមានកម្រិតអ្វីមួយអាចជាបញ្ហាដើមទុនក៏មិនដឹងឬក៏មានបញ្ហាអីយើងក៏មិនយល់ទទួលស្គាល់ថាវាអត់មានស្អីតាក់ទាញប្រមាណណាវាអត់ហ្មងអានេះស្មាតោសុំទោសលោកសុកគង់ខ្ញុំនិយាយនេះមិនមែនបង្អាប់លោកទេខ្ញុំឃើញលោកខំផ្សព្វផ្សាយពាណិជ្ជកម្មមិនធម្មតាទេត
tam vật sụ ở cha e e bán đại lăng cơ mê có phần tay à đây kèm tờ khơi sát chân dần tha kia e bán năng mần đô ắt cọt ắt về khấy cứ ắt sơn miên đại tờ lê nhà mỏ ấy nè mẹ này ok cầm nết ruồi phát đam rồi bao nhiêu ấy tha trâu lên thế có thử do tư do phải mà tam chưa bao khi ông dương thật kết thá bố cổ và vót là bao bây giờ nè na chỉ nè rồi khơi phun bố cổ hai tay bằng cao chỉ rung mình đi than lứ cầm pool phun bố cổ nè na xoay tư khi ông xong nhau xả xả nè na đắng và vót là bao rung mình đi than bố cổ đại tỷ nè na kê nè rồi khơi hai chỉ nè bằng cao rồi mình đi dịch thán bộ cô nâng môn kia nâng sọc mai. Cứ bà răng xài. Nông bộ cô đi, bàn trâu bộ. À nà thì cũng là giống bà răng. Vì rõ khơi. Vì rõ khơi. Đói xa tại bộ bà răng đi. Vì cho chất ác ca sẽ thiết trật chẹ. Chẳng á, bộ viên mà rùa nơi dọc mai chứ, viên mà nơi một bình, viên mà nơi xây xây thế viên bảo bạc rùa nơi viên này. Viên có prăng rực rộng, lơ cầm bù phân nông na, đài miên à ca sật thiết trọt chẹt, cứ cầm bù phân nông bộ cô thì ấy. À, tích thơ chỉ còn khmai hai mình sqoal bảo vọt, rồi bó bộ cô vì vô hồi. Mình bên Hồ Chí Minh tế à lòng à cần chạc bỏ ra tế. Vì khả mình tha Hồ Chí Minh anh đi khu các ba là anh bà lắc đòi ách dùn. Đòi xa tại mê anh à đang si nâng vì miễn chiếm chó chỉ dùn vô mai vì dùn. Chạy đón đấy cả lê khơi khả mình bỏ lòng lên viên tích được chó. Cứ bà răng ban bằng cách rung đi thang đi lại. Xong đóng xem nữ lỡ rung đi thang đi. Cứ miên rách chân áp bắt bà răng. Bà răng nơi bê trong sắp bà đá. Cứ bà răng nôm khía tờ đá lên nơi tỉ nục. Nè khlác bê vị xa mạc ca là dạng bê cả lá khai mà khai kì nôm. Bộ bà răng về nôm về tờ nộng ai. Cứ bà răng viết bằng cách từ lúc mình đi tháng xâm rạp bà răng. Dân cầu viết chi ảo ca mối bàn bà khám ai dương nắng. Tầm kia đá chứ chứ mà cha phật tế. Chẳng dương tầy ai skoal ảm bí bà bót rà bót nôm bốt cụ. Chẳng chứ chứ bó là bọc nhầm. Chứ ca sơ mây là bọc nhầm. Chắc tốt thầy dương rùm lứt đó bà răng thầy cho. Ta dường cua quạt bay sang sông chưa rung mình đi than mùi nó lớp bồ cô nhầm dường bồ cô đài miên te à kia say say cái đây ở tơ chia ra chân nạp bót bà ràng tăng pi sầm mây tu sầm bót hà phai sai phai vậy chẳng á dường sang sông tơ chia chẳng ban đại tì. Đàm bay ấy. Đàm bay chỉ ca tẹt tiên tê sẽ cho tẹng bò rà tê. Tẹng. Tê sẽ cho nơi khả nồng sọc. Hết ấy bạn chỉ dưng được hình chẳng. Công ấy chẳng có miếng cầm đất ấy ná. Chẳng lạc bây đập lạc tê bằng bốn. Đòi xa tại khi ông bàn tơ tê sẽ cho. Cá bị chô chẳng khám hai. Lâu ở lá này. Khai bốn này. Khai mẹ xa này. Khi ông bàn tơ bằng bình. Đầm ná tê sẽ cho rồi dạng bê buôn pram thangay nữ nung Đà Nàng phô một phía cạnh đá nấy bà tê Việt Nam. Đà Nàng nụ cả lai nụ cư chia à tây tạc ca nấy phùm nê sát đò cro sọt mùi tăng pi chân non bà răng bảo tay cả lai nụ á co bà răng viết tơ rốc rô khơi cầm bù phú nô mùi đó sát tại vì sang sông bàn tận tỉnh tuổi trẻ tại bạch bón đi
រដ្ឋាភិបាលវៀតណាមគេបានពង្រីកកន្លែងនោះបងប្អូនអើយនិយាយពីមនុស្សទេសចរខាត់ដូចទឹកគ្រឿងឥឡូវនេះដើម្បីឲ្យចែករំលែកឲ្យបងប្អូនបានមើលបន្តិចមិនមែនឃោសនាឲ្យបងប្អូនទៅលេងដល់ណាទេមើលតើបោះខ្ញុំនឹងរួចហើយនឹងបងប្អូនមិនបាច់ទៅក៏បានដែរព្រោះដូចមើលអាហ្នឹងហើយទៅបានទៅជាមួយគ្នាអញ្ចឹងតែសោកស្ដាយបងប្អូនខាងវិសុតែមិនអីទេព្រោះមានវីដេអូខ្លះចាំខ្ញុំបើអត់មានសម្លេងចាំខ្ញុំរៀបរាប់ជូនអធិប្បាយជូនឲ្យបងប្អូនខាងវិសុដូចជាបានមើលអីណែណែណែទេសភាពនៅទីក្រុងដាណាំងហ្នឹងដែរណានេះឥឡូវខ្ញុំបង្ហាញអំពីគេឡើងបងប្អូនណាគេឡើងទៅភ្នំហ្នឹងទៅលើកំពូលភ្នំហ្នឹងគេមិនមែនមានផ្លូវឡើងគេមានក៏ប៉ុន្តែយើងគេទេសចរគឺយើងជិះកន្ត្រកទៅបងប្អូនជិះកន្ត្រក20នាទីជាង25នាទីបានឡើងទៅដល់កំពូលភ្នំនោះសូមទស្សនានេះបាទនេះគឺជាកន្ត្រកបងប្អូនណានេះកន្ត្រករបស់គេហើយនេះណាបងប្អូនឃើញទេកន្ត្រកដែលត្រូវយើងជីកហើយបងប្អូនអើយខ្សែកន្ត្រកហ្នឹងបងប្អូននឹងមានប្រមាណខ្សែហ៎មាន3ខ្សែរត់ណាអាទៅមកហ្នឹងខ្ញុំរត់តែ1ណាតែវាមានអាធន់ហ្នឹង3បាទមិនចឹងទេរត់អត់តនទេមិនមែនមានមែនមានតែមួយខ្សែទៅមកហ្នឹងណាមាន3ខ្សែ3ខ្សែមួយខ្សែគឺទៅមកដល់មានអានៅអមសងខាងហ្នឹងផ្សេងទៀតណែនេះគឺជាខ្ញុំឲ្យមើលអាហ្នឹងគេកែច្នៃអញ្ចឹងបងប្អូននេះកន្ត្រកកន្ត្រកជីឡើងបងប្អូននេះនេះខ្ញុំបានថតទុកឲ្យបងប្អូនមើលណាមិនមែនជីបួន5នាទីបងប្អូន25នាទីនៅក្នុងកន្ត្រកហ្នឹងមើលបងប្អូនមើលនេះឃើញទេកាត់ពីជួរភ្នំមួយទៅដល់ចលងភ្នំមួយឡើងចុះចុះឡើងចិត្តទៅហ៎កាត់ព្រៃព្រឹក្សាហ្នឹងណាបងប្អូនឃើញណែបាទតើអើយតើហើយហើយខាងក្រោមហ្នឹងមានដើមឈើដើមអីអូល្អ